សុខភាពជាសសរស្តម្ភរបស់គ្រួសារសុខភាពជាសសរស្តម្ភរបស់គ្រួសារហើយសុខភាពជាអាវុធដ៏សំខាន់សម្រាប់អនាគតរបស់យើងណាសុខភាពបាត់បង់សុខភាពបាត់បង់អ្វីៗគ្រប់យ៉ាងអ្នកមានទ្រព្យសម្បត្តិយ៉ាងណាក៏ដោយញាតិញោមនៅពេលដែលសុខភាពយើងមិនល្អទ្រព្យសម្បត្តិនឹងមិនអាចជាទីសុបាយសម្រាប់យើងបានទេបើត្រឹមតែមិននៅលើអតិថិត្រឹមតែមិននៅលើក្រែហើយត្រឹមតែហូបអានេះគេមិនឲ្យហូបហូបអានោះគេមិនឲ្យហូបលុយចាយពេញដៃហូបអាណាក៏គេថាតមហូបអាណាក៏គេថាតមអញ្ចឹងពិបាកយល់ណាស់ញោមមែនទេញោមពិបាកយល់ហ៎ពិបាកយល់ណាស់មិនស្រួលទេអញ្ចឹងឥឡូវវិលមកធរយើងវិញក្រោយពេលដែលបានស្ដាប់ចំណុចនេះហើយក៏អត់មានឆ្ងាយអីពីធរព្រះដែររឿងស្គាល់ប្រមាណសម្រាប់ខ្លួនឯងដើម្បីធ្វើឲ្យខ្លួនឯងសុខភាពល្អញាតិញោមចង់បានអាយុវែងប៉ុន្តែបើវែងសុខភាពអត់ល្អមិនដឹងយកមកធ្វើអីមែនទេញោមឧទាហរណ៍អាយុវែងស្អាប់បើសុខភាពអត់ល្អលើសឈាមងាប់មិនចេះហ៊ានខ្លួនហើយមិនដឹងថាទៅមុខទៀតទាំងវាយ៉ាងណាហើយអញ្ចឹងយកវែងមកធ្វើអីយកល្អល្មមល្មមនឹងរូតស្លាប់ទៅមួយម៉ោងវេទនាអញ្ចឹងមែនទេញាតិញោមអត់វាអត់វាអត់ស្រួលសោះហ្នឹងហើយប៉ុន្តែវាមិនដឹងថាថ្ងៃណាស្លាប់បើយើងដឹងថ្ងៃស្លាប់អត់អីទេវាអត់ដឹងថាថ្ងៃណាស្លាប់ដូចបងថ្លៃកដូនមួយអាត្មាហ្នឹងអញ្ចឹងនិយាយគ្នាកកោកឆាតមួយគ្នាសឹងរាល់ថ្ងៃហើយដល់ថ្ងៃហ្នឹងឃើញប្រពន្ធបោះរូបហ្នឹងជឿតែរូបគាត់ទេឆាតទៅ Facebook គាត់សួរបើឯងកើតអីគេក៏នៅណាកើតអីកូនថ្លៃអីយ៉ាងម៉េចមើលមិនស្គាល់តាមពិតខ្មោចអីគ្នាមិនតបយើងបានតែឆាតទៅប្រពន្ធនេះបានតបថាប្តីស្លាប់ចាំតែពេលខ្លះវាភ័យនៅនិយាយជាមួយគ្នាកកោជួបគ្នាកកោតែនឹងបែកគ្នាបាត់បង់ជីវិតនៅថ្ងៃណាមួយមែនទេញោមណាណាញោមណាឥឡូវសរុបមកវិញថាលោកតាសង្កេតគាត់ឈឺគាត់ឈឺហើយហើយបើនិយាយទៅទេសនានេះក៏គាត់ស្ដាប់មិនបានទេតាមអាត្មាគិតព្រោះដោយសារទុនហើយហើយអាត្មាមកទេសនេះក៏មិនមែនមកទេសនាដើម្បីបញ្ចូលបុណ្យឲ្យលោកតាបានជាសះស្បើយដែរអត់ទេអត់អាចថាមកបញ្ចូលធោឲ្យជាសះស្បើយទេហើយការសូត្រចម្រើនព្រះបរិត្តរបស់ព្រះសង្ឃចឹងដែរក៏អត់អាចសូត្របញ្ចូលធោមិនឲ្យគាត់ជាទេតែធម្មតាជាទម្លាប់មិនមែនមានតែសម័យបច្ចុប្បន្ននេះទេសម័យព្រះកាលដែលព្រះបរមសម្ពុទ្ធជាម្ចាស់ព្រះអង្គគង់នៅនោះក៏មនុស្សដែលមានវ័យឈឺត្រូវការស្ដាប់ធម៌ឲ្យអារម្មណ៍ប្រមូលត្រូវការមົນលោកមកសូត្រចឹងដែរដោយលោកសិទ្ធិឈ្មោះអនាថបិណ្ឌសម័យព្រះគាត់ចាប់ដើមមិនស្រួលខ្លួនមកវត្តអត់រួចព្រោះគាត់មកវត្តព្រឹកគាត់មកល្ងាចគាត់មកវត្តចិត្តពុនណាញាតិញោមyou know ព្រឹកមកល្ងាចមកព្រឹកមកល្ងាចមកដល់ទៅធ្លាក់ខ្លួនឈឺក្រឹបមកវត្តអត់បានទៅមិនរួចដល់ទៅទៅមិនរួចក
ក៏ប្រាប់គេថាឲ្យទៅនិមន្តព្រះសារីបុត្រដើម្បីសូត្រធម៌ស្ដាប់ហើយនឹងពោលអភិធម្មឲ្យស្ដាប់ឃើញទេខ្ញុំចង់ស្ដាប់ធម៌នៅពេលដែលអារម្មណ៍ចុងខាងក្រោយបានន័យថាអារម្មណ៍ចុងក្រោយជីវន្តចិត្តចុងក្រោយមនុស្សដែលអាចញ៉ាំងបុណ្យដល់កើតតើតែចិត្តជាបុណ្យនេះចុងក្រោយនេះហើយពេលហ្នឹងញោមគ្រប់មនុស្សទាំងអស់ពេលដែលឈឺហើយនឹងពេលដែលចាស់បានន័យថាអារម្មណ៍អត់ដូចប្រកដីពេលដែលយើងជាចឹងនេះរវើរវាយភ័យខ្លាចតក់ស្លុតរន្ធត់ណាមួយខ្លាចស្លាប់ណាមួយខ្លាចមិនជាណាមួយចោលកូនចៅឲ្យលហុងណាមួយរឿងទាំងឡាយដល់ច្រើនគិតគូរអត់ទាន់អស់ហើយសុខភាពមិនបានរឹងមាំឃើញទេយូរទៅដល់ពេលចាប់ផ្ដើមចិត្តយើងនឹងវាស្មុគស្មាញអញ្ចឹងយើងរត់ធម៌មិនឃើញទេខ្ញុំមែនទេខ្ញុំមែនរត់ធម៌អត់ឃើញទេអញ្ចឹងបានស្មានថាអ្នកខ្ញុំមកដល់សម័យនេះហើយនឹងមុននឹងបន្តិចអ្នកដែលស្លាប់សម័យកូវីដហ្នឹងអត់មានភ័ព្វសំណាងដូចយើងមកដល់ពេលនេះបានធ្វើបុណ្យស្រុកមូលទេឲ្យធោះឲ្យម្បានញ៉ាំមើលឲ្យធោះឲ្យម្បានអីលោកសំចូលទៅក៏ចូលម្បានហើយយើងរត់ទៅឲ្យធោះបញ្យលធោះមិនក៏បញ្យលម្បានហើយពេលហ្នឹងប្រកាសណាមិនដឹងថាក្តុកក្តួលមិនភ័យមិនចឹងអាចិត្តនឹងឯងរសិក្តីស្រស់ថ្លារប្រវាំងតែចិត្តដែលហៅតែចិត្តចំក្រោយនឹងឲ្យទៅជាបនអត់បានណាញាតិញោមភ័យព្រួយចឹងឯងបានខ្មែរយើងមានទម្លាប់បែបនេះមិនមែនមានទម្លាប់ទៅតែឥឡូវឥឡាទេក្នុងការសោតធននៅពេលដែលមានមនុស្សឈឺហៅថាកៅអដាសោតគឺដើម្បីសោតឲ្យចំពោះអ្នកឈឺនឹងពិចារណាហើយនឹងអ្នកមកចូលរួមពីមុនតាមថ្មដឹងដូចនៅស្រុកថ្មនៅក្មេងៗបើថាកៅអដាសោតអញ្ចេះមានអ្នកគេស្មូតរហូតអស់ពីមួយបាត់ចូលមួយបាត់នៅពេលដែលចាប់ប្រសង់ចាប់ផ្ដើមមកសោតដើម្បីជាការកំដរគ្នាផងហើយមនុស្សឡើងពេញផ្ទះណាញាតិញោមហើយដល់ចឹងទៅម្នាក់អ្នកដែលឈឺហ្នឹងគាត់ចង់ឮធម៌ហ្នឹងដែរវាអត់បានឮនៅពេលដែលឮធម៌ក្នុងពេលដែលពិធីរបស់គាត់ហ្នឹងធ្វើឲ្យចិត្តហ្នឹងវាអាចធូរស្រាលខ្លះចឹងបានពេលខ្លះបើយើងមិនដោះបុណ្យណាញាតិញោមមិនដោះចិត្តយើងជាបុណ្យណាគិតគូររឿងបុណ្យកុសលឲ្យវាច្រើនចុងក្រោយអត់ច្រើនច្រើនអត់វង្វេងដូចអនាថាបិណ្ឌចឹងគាត់អត់វង្វេងទេគាត់ឲ្យគេទៅនិមន្តព្រះធម្មសេនាបតីសិរីបុត្រអត់ហ៊ានចោះចំព្រះទេព្រោះគិតថាលោកម្ចាស់សារីបុត្រគឺជាអ្នកចេះអភិធម្មបន្តអំពីព្រះសម្មាសម្ពុទ្ធហៅថាធម្មសេនាបតីសិរីបុត្របាទញ៉ែនៅមកញ៉ែនៅព្រះសិរីបុត្រចេះបន្តពីព្រះព្រះអភិធម្ម
ពេលដែលជំងឺរបស់គាត់ចាប់ផ្ដើមឈឺធ្ងន់អាណាកបិណ្ឌនឹងចង់ស្ដាប់ធម៌នឹងព្រះសិរីបុត្រលោកសំដែងធម៌នៅពេលដែលលោកទៅដល់ផ្ទះអាណាកបិណ្ឌពងឈឺនៅលើគ្រែហ្នឹងសំដែងពីរូបអភិធម្មសិរូបហ្នឹងរូបកាយសក់ថ្មិញស្បែកអាការៈ30ហើយនឹងអ្វីទៅជាអសពអ្វីទៅជាការតាំងនៅក្នុងរូបដែលគ្មានខ្លឹមសារគ្មានប្រយោជន៍ហ្នឹងអញ្ចឹងព្រះសារីបុត្រលោកសំដែងសំដែងដល់ទៅពេលចិត្តរបស់អាណាកបិណ្ឌចាប់ផ្លឹកនឹកដល់ធម៌ហ្នឹងធម៌អភិធម្មហ្នឹងដល់ទៅពេលចាប់ផ្លឹកនឹកឃើញដល់ធម៌អភិធម្មហ្នឹងទើបធ្វើឲ្យចិត្តរបស់គាត់អត់បានចាប់អារម្មណ៍អាការឈឺនៅក្នុងរូបខណ្ឌកំពុងឈឺណែញោមអញ្ចឹងឲ្យឡាយតែជក់ធေါព្រោះណាលោកម្ចាស់សេរីបុត្រសំដែងធေါព្រោះណាដល់ឲ្យឡាយតែព្រោះធေါអារម្មណ៍មានបាននឹកឃើញរឿងឈឺនេះណែញោមអត់ផងតាមធေါនោះដែលលោកទេសនានោះលោកពយលអញ្ចឹងអារម្មណ៍នៅក្នុងខ្លួនរបស់ព្រះរបស់លោកសិទ្ធិពេលហ្នឹងអាឈឺបាត់នឹកឃើញឥឡូវដូចឧទាហរណ៍ដូចអាត្មាទេសបាទអាត្មាមាត់ទន្លេមាត់ទន្លេអាត្មាប្រកាសជាមានអារម្មណ៍មកចាប់ផ្លឹកនឹកដល់ចង្កេះមែនទេញាតិយោហើយចង្កេះអាត្មាវានៅអួលរហូតចឹងបើចាប់អារម្មណ៍វានៅឈឺចឹងវានៅដល់អួលហើយវាដូចមានស្អីទៅជុំក្នុងណាតែបើមកអាត្មានិយាយចេះអាត្មាបាត់លែងនឹកឃើញបាត់ហើយអត់បាត់នឹកឃើញឈឺបងព្រោះអារម្មណ៍នោះវានៅលើការនិយាយថាត្រូវនិយាយរឿងអីអញ្ចឹងបាត់ឈឺហើយញោមអញ្ចឹងដែរពងចុកជង្គង់ចុកចង្កេះនេះដល់អង្គុយស្ដាប់ធប់អាឡៃតែស្ដាប់អាថ្មនិយាយភ្លេចនឹកឃើញឈឺជង្គង់ហើយដល់អេបាំងបាត់នឹកឃើញឈឺអូយូយ៉ាស់យូមែនទេញោមអញ្ចឹងមែនទេអត់បានចាប់អារម្មណ៍ទេរឿងឈឺនោះលោកសេដ្ឋីអាណាកបិណ្ឌដូចគ្នាគាត់អត់ចាប់អារម្មណ៍រឿងឈឺហ្នឹងទេតែគាត់ចាប់អារម្មណ៍ថាអ្នកអភិធម្មអញ្ចឹងមែនពុទ្ធសំដែងមកល្អត្រូវណាសត្វលោកមានទុក្ខដោយសារពីរឿងបញ្ចខណ្ឌហ្នឹងមែនពិចារណារឿងហ្នឹងអញ្ចឹងតើចប់បឋមវិសេសទេសនាលោកសេដ្ឋីអាណាកបិណ្ឌគាត់ជាវិជ្ជាងឺទៅញោមនេះបើទៅជាអញ្ចេះទៅវិញហ៎សូត្រធម៌ហ្នឹងឯងទៅជួយសង្គ្រោះគាត់ផ្លុំគាត់ដាក់វេទមន្តឲ្យគាត់ជាថាអត់ទេតែវាប៉ះប៉ូវផ្លូវចិត្តគាត់ឲ្យគាត់ជាបាត់ហើយហ្នឹងប៉ះប៉ូវផ្លូវចិត្តប៉ះប៉ូវស្ថាបនាផ្លូវចិត្តគាត់ឲ្យគាត់លែងឈឺចិត្តឲ្យគាត់លែងខ្វល់ហើយគាត់ជ្រះថ្លានៅក្នុងពធហ្នឹងហើយស្រាប់តែបើមានកម្លាំងឡើងវិញគាត់ទៅជាមនុស្សជាវិញទៅញាតិញោមមើលដូចថាឯងមកពីផ្លូវចិត្តរបស់គាត់អត់ប្របាព្រោះគាត់បានយល់ថាអ្វីទៅជាអនត្តាឃើញទេអ្វីទៅជាទុក្ខតាអ្វីទៅជាអនិច្ចតាយល់ដល់យល់អស់កន្លែងឈឺបាត់ព្រោះឈឺអាការឈឺការអបទៅសោករូបខណ្ឌហ្នឹងវាអញ្ចឹងអ្នកណាក៏មានអញ្ចឹងញ៉ែនោអញ្ចឹងសូត្រតើព្រះសិរីបុត្រមកផ្លុំថាអត់ផ្លុំទេ
ព្រះសារីបុត្រមកបញ្ចូលធម៌នឹងឲ្យគាត់ជាថាអត់ទេតែគាត់ស្ដាប់ខ្លួនគាត់ហើយគាត់ពិចារណាឲ្យគាត់លើបរួយគាត់នៅសម្រានលើក្រែគាត់ងើបរួយទេព្រោះគាត់ឈឺសំបីតែងើបថ្វាយបង្គំព្រះសារីបុត្រមិនកើតផងណាតែដល់លើលោកទេសនាទៅគាត់ចេះស្ដាប់ចឹងគាត់ពិចារណាគាត់យកមកវិភាគព្រោះព្រះសារីបុត្រក្តីព្រះមហាបុគ្គលិនក្តីនិងព្រះវិខុសង្ឃក្តីលោកតែងតែនិមន្តទៅផ្ទះអាណាតបិត្រនឹងរាល់ពេលអត់ដែលខានទេអញ្ចឹងទៅដឹងថាចិត្តរបស់ព្រះរបស់លោកសិទ្ធិអាណាតបិត្រគឺជាចិត្តដែលជ្រះថ្លាក្នុងពធណាក្នុងប្រសង្ឃរតនៈណាក្នុងពុទ្ធណាអញ្ចឹងអត់អាចគាត់វង្វេងបានទេហើយមែនអត់វង្វេងមែនញាតិញោមព្រោះយល់ព្រោះដឹងហើយមានអីត្រូវតក់ស្លុតបើធ្វើឆ្អែតហើយនោះមែនទេញោមធ្វើអីឆ្អែតអស់ហើយបានន័យថាឧបោសថក៏គាត់សុំហើយហើយបំរើព្រះសង្ឃក៏គាត់ធ្វើរួចហើយអើស្ដាប់ព្រះធម្មទេសនាពុទ្ធជាម្ចាស់ក៏ធ្វើរួចហើយវត្តចិត្តពុនក៏ធ្វើរួចហើយហើយអំពើល្អផ្សេងផ្សេងក៏ធ្វើរួចអញ្ចឹងរាល់តែសំណោះខ្លួនឯងតើអញអត់តាន់បានធ្វើអីសោះអត់មានអញ្ចឹងអត់មានអីខ្វល់បើអត់ខ្វល់អាចិត្តនឹងវាអត់ខ្វល់ទុកនឹងវាបាត់ដែរញាតិញោមទុកនឹងវាធូរទៅធូរទៅធូរទៅចេះយើងវិញនិយាយពីយើងវិញយើងមិនមែនធូរទៅយើងតឹងទៅតឹងទៅតឹងតឹងរហូតដល់ដាច់ចោលមិនតឹងទៅតឹងទៅចាមកអំពីអីមកអំពីយើងអត់បានអត់បានហាត់ពុទ្ធអញ្ចឹងហើយហើយច្រើនតែយើងគិតថាចុះបើអត់ពីអញទៅកូនចៅអញបានដល់ណាមើលច្រើនតែគិតអញ្ចឹងហើយរឿងរ៉ាវអត់ទាន់ចប់ការងារអត់ទាន់ចប់ជួកលៀងណាក្នុងរឿងសាមកុកក៏គាត់ថាការងារនៅច្រើនប៉ុន្តែអាយុអត់បានចាំអ្នកទេបើន័យថាការងារគាត់នៅច្រើនបោះជួកលៀងហ្នឹងតែអាយុរបស់គាត់មានចាំណាមានចាំអាច្រើនហ្នឹងណាអញ្ចឹងបានតែប៉ុណ្ណឹងធ្វើទីប្រឹក្សារបស់លាវប៉ៃបានតែប៉ុណ្ណឹងអាយុចាស់ហើយធ្វើការងារអត់ចប់ទេតែគាត់សប្បាយចិត្តត្រង់ដែលថាគាត់បានធ្វើរួចហើយឃើញទេញោមញ៉ែនអូនស្វ័យចិត្តត្រង់ថាគាត់ធ្វើរួចហើយចេះយើងបើអត់តាន់ធ្វើរូតធ្វើឲ្យហើយណាញោមណាចង់សុំសិល5អីសុំមកហើយតិចតែដល់ពេលហ្នឹងមកសំណោះស្ដាយអត់បានសុំសិលលីកុំសំណោះតែសំណោះហ្នឹងចប់ហើយឥឡូវតាន់នៅដើរបានហើយបានធ្វើឲ្យហើយមែនទេញោមហើយអត់ប្រមាណទេណាថ្មិចបើកវេនគេទៅបាត់ដល់វេនយើងវិញណាមែនណាញាតិញោមឥឡូវលោកយាយយ៉ាតវេនមកគាត់ទៅបាត់ហើយលោកតាកេតវេនមកគាត់ពីកម្លាំងរឹងមាំជាបញ្ញវន្តមួយរូបជាគ្រូបរិញ្ញាមួយរូបឥឡូវដល់ដំណាក់កាលវេនមកគាត់សម្រាប់លើក្រែហើយវេនហ្នឹងនឹងដល់វេនញោមបន្តទៀតវេននឹងវាត្រូវមានបន្តគ្នាអញ្ចឹងមែនទេញោមណាហើយវេនអាត្មាមិនដឹងថាវេនពេលណាដែរ
ព្រោះវាមានវេនដូចគ្នាមែនទេញាតិអូនឹងបន្តវេនគ្នាទៅវិញទៅមកអញ្ចឹងយើងរត់ត្រង់ណាមួយអូលុយវាសម្បើមកអត់មានទេអញ្ចឹងការងារណាដែលមិនតាន់ធ្វើហើយឆ្លោះគ្នាអីហ្នឹងបើចង់ត្រូវគ្នាត្រូវហើយទៅតែចិត្តខាងអីហ្នឹងអាចត្រូវគ្នាត្រូវសិនទៅតោះឲ្យយើងត្រូវគ្នាយើងដាច់ខ្យល់អូបានណាតាមពិតបើដាច់ខ្យល់មិនតាន់ត្រូវគ្នាស្ដាយបងចឹងត្រូវគ្នាហើយមែនទេញោមកូនហើយម៉ែក៏ដោយណាបើថាញោមនៅរឹងស្អប់កូនមាននិយាយខ្លះស្អប់កូនណាអញមិននិយាយរកអញថោកអញម៉ែអញថោកបើមិនមកនិយាយរកអញមុនអញថោកនិយាយខ្លះខូចហ៎និយាយបើលើនិយាយស្រុកលោកគ្រូម៉ៅហ៎ខូចហ៎ណ៎និយាយនេះមិនអីទេមិនចឹងទេតែបើសិនករណីកូនហើយម៉ែឆ្លោះគ្នាត្រូវនិយាយរកនិយាយគ្នាទៅដោះមែនះចេញសិនណាណាញាតិញោមត្រូវគ្នាទៅចុះចៃដល់ថ្ងៃហ្នឹងដាច់ចោលប៉ិតមិនទាន់បាននិយាយគ្នាផងស្ដាយហ្នឹងថ្ងៃណាបានហៅគ្នាមករស់ហើយនិយាយគ្នាវិញមែនទេញោមអញ្ចឹងមែនទេញាតិញោមហ្នឹងហើយអញ្ចឹងប៉ិតពេលខ្លះកុំដាច់អហង្ការពេកកុំចិត្តខួខើពេកកុំមែនះពេកទុនខ្លះទៅយើងចាស់ហើយយើងទុនហើយចាស់ខ្លួនកាន់តែចាស់ចិត្តនឹងកុំរហ័សខឹងណាខ្លួនកាន់តែចាស់ចិត្តនឹងត្រូវតែចាស់ដូចខ្លួនយ៉ាងណាកុំខ្លួនកាន់តែចាស់ចិត្តខឹងច្រើនណាស់បញ្ញាឃើញទេបនរិតតដាបបាបរិតតដាតែបើចិត្តរស់រវើកដោយក្រាមមានដៃអញ្ចឹងកុំសុខចិត្តចាស់ហើយទុនណាស់មែនទេញោមណាស់ហើយញោមចំណាំមើលតែខឹងខ្លាំងអីមិនស្រួលនឹងលឹះឈាមផងអីផងខឹងផងមិនស្រួលនឹងងាប់អត់នេះទេងាប់ហ្នឹងកុំខឹងច្រើនពេកមែនទេញោមតើកាលណាយើងមានតោសៈច្រើនឈាមដើរអត់ស្រួលអញ្ចឹងបានយើងឆ្ងល់ថាអ្នកខឹងមុខក្រហមមកពីឈាមវាដើរអត់ស្រួលបានមុខក្រហមហើយដល់មុខក្រហមបេះដូងដើរមិនទាន់ហើយមិនទាន់ណាឯងឈឺផងបោកផ្សំជាមួយខੰងផងងាប់ល្មមអត់បានតាន់សូលកៅដាឲ្យផងទៅបាត់អញ្ចឹងសុខចិត្តធ្វើចិត្តអូវើស្រឡាស់អូវើធូហើយដកចេញនៅការដែលចងកំហឹងគុំគួនខੰងគ្នាហ្នឹងមែនទេញោមហើយឲ្យចិត្តស្រស់ថ្លាការងារណាមិនតាន់ធ្វើរួចហើយឃើញទេធ្វើរួចហើយអញ្ចឹងធ្វើរួចហើយអត់មានអីពិបាកទេដល់ពេលណាក៏ពេលហ្នឹងទៅព្រោះស្លាប់មានណាគេហាមឃាត់បានទេអញ្ចឹងគ្រាន់តែចង់ដឹងថាខ្ញុំធ្វើរួចហើយចង់ប្រាប់ថាខ្ញុំធ្វើរួចហើយសំសិលរួចហើយទំនុកបំរុងប្រសង់ធ្វើទៀនធ្វើសាលាទៀនធ្វើស្អីស្អីជាសាធារណៈប្រយោជន៍ខ្ញុំធ្វើរួចហើយអញ្ចឹងខ្ញុំលែងស្ដាយហើយតែប៉ុណ្ណឹងចប់ហើយមែនទេញាតិញោមណាណាញោមណាដូចអាណាថាបិណ្ឌហ្នឹងមកពីគាត់គិតអញ្ចឹងស្រាប់តែបែរទៅជាចប់បឋមអាពិសេសទេសនាគាត់ទៅជាធូរទៅវិញនេះទៅជាអញ្ចេះទៅវិញញាតិញោមមើលអោឧបាសកម្នាក់ទៀតសម័យព្រះធម្មិកឧបាសកធម្មិកឧបាសកគាត់មានមិត្តភក្តិគាត់500នាក់ញាតិញោមមិត្តភក្តិឧបាសកទាំងអស់ហើយមិត្តភក្តិ500នាក់ហ្នឹងគាត់ប្រមូលគ្នាមិនបានសុំអបោសុទ្ធទាំងអស់500នាក់
អញ្ចឹង500អ្នកហ្នឹងសិតតបោសុតឧបាសកទាំង500អ្នកហ្នឹងមានធម្មិកៈហ្នឹងជាប្រមុខហើយតែថ្ងៃឧបោសុតគាត់សមាធិនៅឧបោសុតហើយគាត់ទូលៀងគ្នាគាត់ការហាត់ពុតលុតដំក្នុងឧបោសុតហ្នឹងចេះការធ្វើហ្នឹងវាទៅជាចេះធ្វើទៅកាយវាចេះវិចារវាចេះចិត្តហ្នឹងវាចេះវាចេះក៏ទូលមានចឹងឯងរហូតដល់ទៅឧបាសកទាំងអស់ដែលជាមិត្តភក្តិគាត់ហ្នឹងរាប់អានគ្នាស្មើធម្មតាអត់មានណាចេះប្រកាន់គ្នាមិនទេកូននៅក្នុងសំណាក់របស់គាត់ធម្មិកៈគឺសិតតែជាកូនហៅថាអនុជាតិបុត្រនិងអតិជាតិបុត្រស្រួលប្រដៅហើយល្អពិសេសសម្រាប់ឪពុកនឹងទៀតដល់ព្រមអញ្ចឹងណាញាតិញោមចាំពេលខ្លះយើងខ្លួនយើងជាម្ដាយឪពុកល្អមិនប្រកាសថាកូននឹងល្អទេតែពេលខ្លះយើងម្ដាយឪពុកមិនល្អមិនមែនប្រកាសថាកូនយើងមិនល្អទេពេលខ្លះកូនគេអាចនាំយើងបានកន្លែងល្អយើងអាចធ្វើតាមកូនបានពេលខ្លះកូនយើងអាចទូលមេត្តាបានតាមព្រមដោយសមាទិដ្ឋិរួមគ្នាអនាថាបិណ្ឌក៏ដោយធម្មិកាឧបាសកនឹងក៏ដោយគឺកូនសិតតែនៅក្នុងព្រមវិហារធម៌របស់គាត់ទាំងអស់ធ្វើទានធ្វើសិលធ្វើទានធ្វើសិលរហូតដល់ធ្លាក់ខ្លួនឈឺក្រឹបឈឺមានសម្បត្តិយ៉ាងណាក៏ដោយឈឺទៀតគេដល់ប្រវៈឈឺទៀតញោមសិទ្ធិសិទ្ធិឈឺយ៉ាងណាញ៉ែនអើយដល់វគ្គឈឺទៀតឈឺក្រឹបចាស់ឈឺហ្នឹងមែនទេញោមបើអត់ចាស់អត់ឈឺទេអត់ទេតែចាស់ឈឺមេញឈឺដែរបើស្អីចាស់ដែរហ្នឹងបើចាស់ដែរចាស់ខ្លះចាស់ចាស់កជានេះញ៉ែនញោមចាស់វ័យតែឈឺសិតតអន់ទេអត់មានទៅក្មេងក៏ដល់តែឈឺសិតអន់ទេចឹងមែនទេញ៉ែនញោមសិអានមានណាលោជាងណាទេដល់ពេលធម្មិកាបាសអង្គធ្លាក់ខ្លួនឈឺក្រឹបកូនកូនចាប់ដើមដឹងព្រាតដឹងព្រាតតោះរៀបចំសោតធោឲ្យគាត់គាត់ឈឺហើយគាត់ងើបឡើងរួចហើយជីវិតនេះជាជីវិតចុងក្រោយរបស់គាត់កូនកូនមុនលោកមក8អង្គសោតធោសោតកៅដាអញ្ចឹងឯងញោមសោតកៅដាអញ្ចឹងឯង8អង្គសោតមកយប់អញ្ចឹងទៅអង្គនេះ8អង្គនោះ8នឹងរាល់ថ្ងៃអញ្ចឹងដល់តែថ្ងៃដល់តែយប់មួយយប់គាត់ត្រូវស្លាប់ថ្ងៃហ្នឹងគាត់ត្រូវស្លាប់ត្រូវដាច់ខ្យល់ដាច់ខ្យល់ស្មើស្លាប់មែនទេញោមហើយស្លាប់ក៏ស្មើងាប់ដែរមែនទេស្មើគ្នាអញ្ចឹងអញ្ចឹងត្រូវដល់ពេលបុណ្យដែលគាត់ធ្វើវាច្រើនពេកអញ្ចឹងទៅទេវតាដណ្ដើមគ្នាព្រោះនៅលើផ្ទះគាត់ទេវតាមកចង្កាំង6ឋានចាតមហាតាវតੰយាមាតោសិតនិងមានរតីបរនិមិត6ឋានរាជរដ្ឋ6មកចង្កាំងនៅលើផ្ទះគាត់ទាំងដែលគាត់ក៏មើលឃើញយ៉ាងដែរប៉ុន្តែគាត់ថាប្រមាណក៏មកទៅសំខាន់កូននិមន្តប្រសងមកស្ដាប់ប្រសងសូត្រយប់ទី1មិនអីយប់ទី2មិនអីដល់ពេលដែលយប់តែគាត់ត្រូវស្លាប់ហ្នឹងញាតិញោមគ
ាត់បងស្ដាប់លោកចម្រើនព្រះបរិត្តសូត្របងស្ដាប់ស្ដាប់នៅលើក្រែមែនអត់មានកម្លាំងមែនតែអារម្មណ៍វាបងស្ដាប់ហើយកម្លាំងនៅក្នុងខ្លួនរបស់គាត់ហ្នឹងអត់មានទេប៉ុន្តែចិត្តរបស់គាត់ចិត្តបន់មកគាត់ធ្វើហើយអស់ហើយដូចអាត្មាបញ្ជាក់ប្រាប់ញោមមែនថាគាត់បានធ្វើហើយអបោសុតក៏ធ្វើហើយឃើញទេញោមអបោសុតធ្វើហើយទៀនធ្វើហើយអើធ្វើហើយអស់ហើយចឹងអត់មានអីពិបាកទៀតទេស្រាប់តែពងស្រាប់ស្រាប់ទេវតាចេះតែទឿនពួកដល់ពេលហើយដល់ពេលហើយនៅពេញលើដំបូលផ្ទះថាដល់ពេលហើយបបាសក់ដល់ពេលហើយគាត់នេះគាត់ស្រែកប្រាប់ទេវតាថាឈប់ឈប់សានឈប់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 ប្រមាលឈប់ឈប់នឹងអារម្មណ៍ពលឹងយើងនឹងនិយាយជាមួយទេវតាប៉ុន្តែមាត់នឹងវាហើបនោះណែដូចញោមយោសាប់យោសាប់សសាប់ឃើញភ័យពេកយោស្រែកស្រែកដល់ពេលអាអ្នកដេកចិត្តយើងលឺស្រែកមែននោះធ្លាប់ហ្នឹងញាតិនោះហ្នឹងហើយពេលខ្លះយើងស្រែកក្នុងយោសាប់តាស្រែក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 ដល់ពេលមែនតេស្រែកមែនហើយបើយោសាប់ឃើញរកលែងនោមញាក់មែនតេនោមមែនតើតអោដល់ពេលគាត់ចឹងដែរសម្រាប់លឺតែស្រែកចឹងកូនកូនក៏ដំនៅយំហ៊ូឲ្យលោកឈប់ហើយដំគ្នាសំណោះហេតុអីនៅឪពុកធ្លាប់តែធ្វើបន់បែរជាសោតធរស្ដាប់ធរមិនបានឲ្យលោកឈប់សោតទៅវិញកូនដំនៅយំហ៊ូពេញទាំងអណិតឪថាឪធ្វើតបនសោះស្រាប់ឲ្យយកលោកមកសូត្របែរជាឲ្យលោកឈប់សូត្រធោសូត្របានលោកទៅវត្តអស់ទៅតើលោកទៅវត្តអស់គាត់ឯនេះនិយាយមួយទេវតាឲ្យសោះគាត់ដឹងខ្លួនមកបាត់លោកអស់លីណាសួរកូនថាអាចកប្រសងមិញទៅណាអស់ឲ្យកូនលោកពងសូត្រទៅប៉ុន្តែឪថាឈប់ហ្នឹងក៏លោកឈប់សូត្រទៅហើយតើលោកឈប់សូត្រក៏លោកនិមន្តទៅវត្តវិញទៅព្រោះឪថាឲ្យឈប់អញ្ចឹងលោកក៏អត់បានសូត្រអញ្ចឹងបានធម្មិកាបាសកថាណែកូនតាមពិតឪមិនមែនឲ្យលោកឈប់សូត្រទេតែទេវតានឹងទឿនពេកថាឲ្យស្ដាប់ចប់សិនចាំយកទៅអញ្ចឹងបានឪប្រាប់ថាឈប់សិនកុំអើយកឈប់សិនឈប់សិនឈប់ឈប់តែឡើកូនឯងឲ្យលោកឈប់បាត់អញ្ចឹងក៏បានជាហេតុផលអញ្ចឹងកូនក៏សប្បាយចិត្តកូនសប្បាយចិត្តឪក៏សួរកូនថាតើឥឡូវគេមកចាំនៅលើដំបូលទាំងអស់រាជរដ្ឋ6ឥឡូវកូនឯងជួយប្រាប់ឪមើលថាតើគួរនឹងទៅឋានណាកូនកូនថាឋានដែលល្អមានពុទ្ធជាដើមលោកតែងតែបដិសន្ធិនៅក្នុងឋាននោះមានតែតោះសិតឋានតោះសិតអញ្ចឹងក៥តាំងចិត្តតាឥឡូវទៅឋានតោះសិតរាជរដ្ឋបោះឋានតោះសិតបោះកាមគាត់ចាប់បានវិញ្ញាណគាត់ដាច់ផឹងទៅកាន់ទេវលោកបាត់ទៅឃើញទេញាតិអូញាតិអូអញ្ចឹងរូបកាយហ្នឹងក៏ចោលនៅនឹងទៅឯការជប់ទេវរិសន្ធិទៅឋានតោះសិតទៅបន់ណាស់អាហ្នឹងបន់ណាស់លឺហ៎ញោមបន់អត់វិញអញ្ចឹងណា
តែបើបុណ្យអត់មានបាបច្រើនវិញស្រែកមានយាយម្នាក់នៅស្រុកថ្មនៅតពាំងតបៃលោកគ្រូម៉ៅគាត់មុនស្លាប់និយាយថាដឹងសត្វអីមហុំគាត់អាថ្មដល់សូត្រកៅដាចង់ភ័យខ្ញុំរោមគាត់ដេញដេញដេញរោមនោះញ៉ៃញ៉ៃគាត់ដុតណត់បានសូត្រធំហ្នឹងក៏គាត់មិនស្ដាប់គាត់ដឹងតែដេញសត្វហ្នឹងមកបោះដេញដេញបោះសត្វហ្នឹងរហូតដាច់ខ្យល់បាត់ទៅឃើញទេខ្ញុំអញ្ចឹងជាចំណុចដែលបញ្ជាក់ថាប្រហែលជាបន្តិចពេកអញ្ចឹងខ្ញុំខំរក្សាអំពើល្អសាងបន្តុកឲ្យបានច្រើនណាញាតិញោមណាសូមអនុមោទនាចាប់ហើយពធទេសនាប៉ុណ្ណឹងចុះយកហើយផ្លូវឆ្ងាយផងហើយស្ទះខ្លាចស្ទះផ្លូវវិញឆ្ងាយបើចេញមកមិញមកយូរដែរស្ទះចុះចេញពីខ្នល់ដល់ល្បងវត្តហ្មងឥឡូវស្ទះប៉ុណ្ណឹងចុះការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះលើខ្វះយ៉ាងណាសូមញាតិញោម20តោសហើយសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ញោមញាតិក៏ដូចជាបាសសៅកេតរួមនឹងកូនចៅញាតិមិត្តទាំងអស់សម្បានសុខចម្រើនប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាធម្មទេសនាចប់ប៉ុណ្េះអេវង្គនមោតស្សៈភគិវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគិវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគិវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតោរតនតយស្សខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងផ្គងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះបំផុតនៅក្នុងលោកសូមនមស្ការចំពោះប្រគំចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឮសំឡេងព្រះធម៌វេលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពងពោះអំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចៈឧបានណាចេឧបតវីពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបង់នូវឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគុណម្ចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជៀសចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរង្គមយង្គធម្មទេសនាំទេសេសាមៈទីតីអំពីការប្រົບធ្វើបាតនមស្ការដល់សង្ខេបបែបផ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាភិបទាំងពីរព្រះអង្គនឹងអរិទ្ធនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនចំពោះ
ព្រះគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលារាត្រីនេះជារាត្រីយប់ថ្ងៃសៅរ៍200ខែចែកឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2556ត្រូវនៅថ្ងៃទី27ខែមេសាឆ្នាំ2013កម្មវិធីបុណ្យនេះប្រារព្ធនៅនឹងគេហដ្ឋានរបស់អ្នកស្រីនូនិមលហៅមុំស្ថិតនៅនឹងភូមិព្រៃរំដេងឃុំអង្គតាសោមស្រុកត្រាំកក់ខេត្តតាកែវចាស់ទៀនប្រធានផ្ដាំបុណ្យមានអ្នកស្រីគង់កឹមសុងត្រូវជាកូនប្រសារនឹងបុត្រលោកនូសុផាន់និងភរិយាលោកនូសុភាពនិងភរិយាវល់វល់ហ៎វល់វល់អីគេនោះកមលវល់កមលខ្មែរក៏អីខ្មែរយើងហ៎ចាវល់កំលដូចឈ្មោះឥណ្ឌាមិញឯណាមួយណាកំលកំលនៅឆ្ងាយហ្នឹងហ៎ពីមុខខ្មែរទេអេលោកតាអីលោកក្មេងបាទជើញជើញកុយចាស់បាទអាលោកនូសុភីនិងភរិយាងួនសុវណ្ណីព្រមទាំងបុត្រអ្នកស្រីនូនិមលនិងស្វាមីព្រមទាំងបុត្រលោកនូសុផុននិងភរិយាព្រមទាំងបុត្រអ្នកស្រីនូវិបុលនិងស្វាមីព្រមទាំងបុត្រអ្នកស្រីនូចន្ទថលព្រមទាំងបុត្រអ្នកស្រីនូកំណប់និងស្វាមីសោមសុធុនព្រមទាំងបុត្រលោកខុតសវុតនិងភរិយាព្រមទាំងបុត្រត្រូវជាចៅលោកខុតសវៈសវងនិងភរិយាព្រមទាំងបុត្រត្រូវជាចៅលោកខុតសវាងនិងភរិយាព្រមទាំងបុត្រអ្នកស្រីខុតម៉ានីនិងស្វាមីអត់មានបុត្រលោកនូធិបតីធិធិបតីធិបតីអញ្ចឹងតែប្តីគេសេសអញ្ចឹងហ៎តើអត់ជើងតណានឹងបន្តែយើងថែមឲ្យបានច្រើនជើងព្រមទាំងភរិយានិងបុត្រត្រូវជាចៅលោកនូសម្រាច់និងភរិយាព្រមទាំងបុត្រត្រូវជាចៅអ្នកស្រីនូសរីសាធ្យានិងស្វាមីព្រមទាំងបុត្រត្រូវជាចៅលោកកុយសាមុនកុយសាមុនត្រូវនៅភរិយាត្រូវជាក្មួយលោកខាំពេជ្រចិន្តានៅភរិយាព្រមទាំងបុត្រអីពេជ្រចិន្តាដូចស្រីតើណាបាទទាំងអស់គ្នាច្រើនឈ្មោះណាស់ដែលសិនទាំងអស់គ្នាអញ្ជើញពេញរោងតាបែបបាច់យាយតាអង្គុយក៏បានដែរច្រើនបង
បានគោរពមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមធ្វើពិធីបុណ្យកតញ្ញូកតវេទីជាកិច្ចតបស្នងសងគុណជូនលោកបាសិកាង៉ែតណាវឯណាលោកយាយណាវអឺនេះចូលលេងម៉ូតសក់ណាវនឹងឧទ្ទិសកុសលជូនដល់លោកបាសក់ង៉ែតនាងឧបាសិកាង៉ែតនាតឧបាសក់ឯកណាវីតើនឹងស្លាប់ណាញោមណាតើអញ្ចឹងក៏បានរតនីអង្គអាត្មាភាពសម្ដែងធម៌ទេសនាវេលាម៉ោង7យប់ជួបជុំពុទ្ធបរិស័ទជិតឆ្ងាយធ្វើបទនមស្ការថ្វាយបង្គំប្រតនត្រៃសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តមកមកព្រះបរិត្តអីមួយម៉ោងឥឡូវម៉ោង8ហើយ3ជាងដោយសារលោកជាប់តាមផ្លូវច្រើនពេកថ្ងៃសៅរ៍អញ្ចឹងហើយបាញ់មិញហ្នឹងនៅមុនហ្នឹងម៉ោង4នៅលវិអែមអឺលវិអែមគេហៅ LA ណាទេសនាចប់ម៉ោង5 7 6ហើយអញ្ចឹងក៏បានបោះពួយម្នេះហើយនៅមកក្រែទៀតចិត្តវត្តអង្គតសោមកនៅក្បែរវត្តដឹងផងណាថានៅចិត្តវត្តអង្គក្រែជាមួយកន្លោចិត្តដែរទេក៏ថាមិនទទួលទេក៏ថាបើចិត្តនឹងហើយចែកឲ្យគាត់តិចទៅតឥឡូវនេះរូតរះទេសនាដើម្បីទៅរកន្លែងមួយទៀតសុខសบายទេខ្ញុំណាវចូលណាជាក្បាលជាក្បាលជាកងតហើយមកសក់ហ្នឹងលេងយូរហើយហ៎ទៅមិនសាំងមិញទេក៏ទៅមិនសាំងមិញទេហ៎ណាវបងកូននៅប្រការចៅព្រឹកមកទៅលេងមកសក់ដែរហ្នឹងអាទៅទៅកោដែរហ្នឹងស្អាតទេស្អាតទេហ៎តកូនចៅបានធ្វើបន់ជូនសុបាយចិត្តទេសบายមែនសบายគុណទេសួរញោមឯងសบายទេអត់តសบายរីករាយសบายហ្នឹងហើយហើយកូនចៅច្រើនណាស់ណាតកូនចៅច្រើនកូនចៅបានធ្វើបន់ជូននៅពិធីបន់កតញ្ញូកតវេទីធម៌ទេសនាវេលាឱកាសនេះគឺពីព្រះអង្គខ្ញុំកណាអាត្មាភាពគឺលោកជួនកកដាហើយហ្នឹងញោមណាតើហើយព្រះអង្គនេះគឺពនាមគុណៈខុសកោពងសែនដោយជំនួសព្រះអង្គភិនវុធីព្រះអង្គភិនវុធីថ្ងៃសៅរ៍អញ្ចឹងគេសុំចែកទៅកំពង់ចាមទៅហើយអញ្ចឹងចែកទៅគេទៅព្រោះអីគេត្រូវការដូចតែយើងអញ្ចឹងដែរប៉ុន្តែបានព្រះអង្គនេះលោកមិនសូវបានទេញាតិញោមទេប៉ុន្តែបានអានឈ្មោះញាតិញោមធ្លាប់ឮលោកអានឈ្មោះហើយណោះលោកយាយក2000រៀលធ្លាប់ឮហើយណោះនឹងលោកនឹងឯងអញ្ចឹងលោកអត់សូវបានទេបានអានឈ្មោះយោមដែរបន់កតញ្ញូកតវេទីជាប្រវេណីរបស់ខ្មែរយើងច្រើនធ្វើគឺគេធ្វើជូនលោកអ្នកមានគុណ
សប្ងៃនេះបានថ្វាទេសនាបាញ់មិញថ្មាបជាថាបើដកតែកតញ្ញូកតវេទីចេញលោកក៏អត់បាយឆាន់ដែរញោមព្រោះវាចេញមកអំពីកតញ្ញូកតវេទីរបស់ពុទ្ធបរិស័ទដែលហើយទៅលោកបានបាយឆាន់ក៏ដោយសារកតញ្ញូកតវេទីដែរណាញោមលោកបានបាយឆាន់លោកបានសុខបានចម្រើនក្នុងសាសនាក៏ដោយសារតែកតញ្ញូកតវេទីដែរព្រោះអ្វីដែលយើងនឹកឃើញអ្វីដែលយើងស្ដាយអ្វីដែលយើងស្នោះត្រង់ដែលថាមេត្តាបិតាបានចិញ្ចឹមយើងយ៉ាងលំបាកចម្រើនបានបុត្រប្រុសបុត្រស្រីមួយរូបមួយរូបនេះគឺមិនងាយនឹងបានធូធូស្រួលស្រួលទេមែនទេលោកយាយលោកយាយគ្រប់រូបមែនអត់តម្រុំបានមួយមួយមែនស្រួលទេហើយបានមកហើយតម្រុំនឹងចិញ្ចឹមរស់ក៏មិនមែនស្រួលដែរគិតតែរឿងលុយគិតរឿងសម្ភារៈគិតរឿងរបស់របរការចិញ្ចឹមបនកតញ្ញូម្ដងអត់រួចគ្នាទេបើអត់រួចគ្នាទេតិចធ្វើបនចង់ឲ្យរួចគ្នាអត់រួចទេយើងជាពាក់លុយយើងសងលុយវារួច100,000យក100,000ទៅសងទៅរួចយ៉ាងច្រើនយើងសងការគេខ្លះខ្លះយើងខ្ចីគេប៉ុន្តែមេត្តាបិតាដែលយើងត្រូវសងគុណគាត់ណែដាក់ក្នុងសម្បត្តិដែលអាត្មាអានមួយមួយបាញ់មិញណែជាកិច្ចតបស្នងសងគុណកិច្ចមួយមានមួយបែបទៅតបមួយបែបទៅស្នងមួយបែបទៅសងមួយបែបទៅគុណមួយបែបទៅច្រើនណែញោមឯងកិច្ចតបស្នងសងគុណរបស់លោកអ្នកមានគុណគេត្រូវប្រើពាក្យនឹងភ្ជាប់គ្នាគេមិនឲ្យដាច់គ្នាទេត្រូវប្រើភ្ជាប់គ្នាកិច្ចនឹងមានកិច្ច2យ៉ាងកិច្ចទី1គេហៅថាភាវេតប្បកិច្ចកិច្ចដែលគួរធ្វើបហាតប្បកិច្ចកិច្ចដែលគួរលះនេះជាពាក្យថាកិច្ចកិច្ចដែលគួរធ្វើកូនចៅទាំងឡាយគួរធ្វើនៅកិច្ចនឹងកិច្ចដឹងគុណកិច្ចតបគុណហើយកិច្ចនេះមិនអាចបោះបង់ចោលទេក្នុងពាក្យថាភាវេតប្បកិច្ចស្ដាប់យល់ទេញាតិញោមយល់បន្តិចទេយល់ម៉ែអ្នកច្រើនអ្នកដែរភាវេតប្បកិច្ចកិច្ចនឹងគួរធ្វើកិច្ចគួរធ្វើរបស់កូនច្រើនណាស់ខ្លះកូនខ្លះប្រហើពាក្យថាចាស់គួរធ្វើកិច្ចអីទៅដូចកូនគួរធ្វើតែគួរទាំងអស់គាត់ចិញ្ចឹមយើងគួរចិញ្ចឹមយ៉ាងណាយើងចិញ្ចឹមគាត់គួរចិញ្ចឹមយ៉ាងនោះវិញចាស់ចាស់នៅស្រុកខ្មែរមិនមែនចាស់ចាស់នៅស្រុកគេទេចាស់ចាស់នៅស្រុកអាមេរិកចាស់ខ្លះទៅនៅមណ្ឌលត្រូវរត់គេចិញ្ចឹមគេលែងឲ្យកូនទៅក្បែរហើយមួយខែតែមិនស្រួលអត់ឃើញមុខកូនផងមិនដឹងត
តាមថ្មលឺយាយយាយដែលទៅនៅអាមេរិកបើអត់ទៅនៅម្ដុលឲ្យនៅផ្ទះដូចគ្នាព្រលឹមគេចេញបាត់ព្រលប់គេចូលមកគេអស់កម្លាំងគេមិនបានស៊ូឯងគេដេកបាត់ទៀតសៅហើយអាទិត្យគេឈប់ការងារគេសម្រាកគេមិនបានមកជជែកជាមួយឯងគេឲ្យឡៃនាំកូនគេដើរលេងបាត់ទៀតយើងនៅក្នុងផ្ទះចេញទៅក្រៅទៅកក់ធ្លាក់នៅក្នុងផ្ទះឆ្អើរភ្លើងក្នុងផ្ទះជីវិតបែបនេះអត់ស្រួលដូចជីវិតចាស់ចាស់នៅស្រុកខ្មែរទេចាស់ខ្លះទៅនៅមណ្ឌលគេមានអ្នកបម្រើមានអ្នកថែមានអ្នកលើកបាយលើកទឹកមានថ្នាំពេទ្យឈឺត្រូវការថ្នាំតែវាអត់ឃើញកូនវាអត់ស្រួលមែនទេញាតិញោមញោមត្រីរំដេងមែនទេបើអត់មានឃើញកូនវាអត់ស្រួលហើយម្ចាស់នៅស្រុកឥណ្ឌាថ្មទៅថ្ងៃមុនហ្នឹងកាលខែ11 12ឆ្នាំ2012ហ្នឹងថ្មទៅសំភារធ្វើតេស្តគេចាស់ចាស់នៅនឹងក្រុងពារាណសីកន្លែងតលេស្ទឹងកងគាគេសង់សន្តាគារមួយសម្រាប់សន្តាគារមនុស្សងប់ហើយតណ្ណាចិត្តងាត់គឺគេទៅជួសន្តាគារនឹងដេកហ្នឹងវាមានសន្តាគារអញ្ចឹងទៀតតែខ្ញុំប៉ិនតែចូលទៅមិនបាច់ហាត់ទេតោះខ្ទប់ច្រមុះឈឺល្មមល្មមងាប់ទៅហ្មងព្រោះកន្លែងហ្នឹងគេជួសម្ដាប់ងាប់ទៅហ្មងគេមើលម៉ែយើងឪយើងចាស់ឈឺល្មមល្មមដូចមិនវិលវិញទេគេបញ្ជូនទៅនៅហ្នឹងហើយខ្ញុំហើយគេឲ្យអ្នកថែខាងក្រោយសន្តាគារមានអស់កំណោអស់ច្រើនមាត់ទន្លេកុងគាហ្នឹងសម្រាប់កោដុតខ្មោចឲ្យតែស្លាប់ពីសន្តាគារគេអស់ពីសន្តាគារមកដុតកន្លែងក្បែរមាត់ទន្លេហ្នឹងដុតហើយគេរុញចោលទៅក្នុងទន្លេទៅឆ្អិនក៏ដោយមិនឆ្អិនក៏ដោយឆ្អឹងនរណាមិនមករើសក៏អត់ទៅគេមិនខ្វល់រើសទេឆ្អឹងចាសសួរកូនទៅណាកូនគេនៅផ្ទះគេទៅគេមិនខ្វល់មួយឯងងាប់ណាស្រួលទេស្រួលទេម៉េចមិនស្រួលឥឡូវបើអញ្ចឹងចាំស្ដាប់តិចទៀតដឹងរឿងគេជួលកូនគេមានលុយគេជួលណាអ្នកបម្រើនៅនឹងជួយមើលម៉ែខ្ញុំបើងាប់ទៅជួលឲ្យលុយដុតផងគេឲ្យលុយថ្លៃដុតហើយគេឲ្យលុយថ្លៃសន្តាគារសម្រាប់សន្តាគារងាប់នឹងអ្នកខែកឆ្ងាយឆ្ងាយរត់ឆ្ងាយឆ្ងាយតែលពេលអ្នកខ្លះគាត់អត់មានលុយដើម្បីមកជួលសន្តាគារងាប់ដោយនៅផ្ទះយើងជាប់ថ្នល់ជាតិអញ្ចឹងមុខផ្លូវត្រូវទៅកាន់ពារាណសីដែលនោះគេអានថាបារាណសីតើអញ្ចឹងបើសិនជាផ្លូវនឹងវានៅចិត្តអញ្ចឹងខ្មោចម៉ែឪងាប់គឺគេដាក់កម្រងផ្កាដាក់បាច់ផ្កាដាក់អីពីលើទៅហើយគេយកខ្មោចនឹងទៅក្បែរថ្នល់ទៅមានឡានឈ្នួលណាមួយគេខាត់ឡានឈ្នួលដាក់ខ្មោចម៉ែគេឡានដូចឡានតូរីអញ្ចឹងប៉ុន្តែគេមានប្រដាប់ពីលើសម្រាប់ដាក់ខ្មោចប៉ុន្តែក្រោមដាក់ម៉ួយធម្មតាប៉ុន្តែលើដឹងតែខ្មោចឯងអត់មានដាក់អីវ៉ាន់ទេដាក់តែខ្មោចទេបើតែខ្មោច3ដាក់3ហ្នឹងទៅជាន់គ្នាហ្នឹងទៅ
តើពេលណាឡានមកគេខាត់ខ្មោចដឹកដាក់ម៉ែគេយកជូនម៉ែខ្ញុំយកដាក់ដល់ទលេកុងគីឲ្យដុតគាត់ចោលហ្នឹងទៅគេអត់ទៅជាមួយទេញាតិញោមគេនៅរកការងាររបស់គេទៀតនេះតើអញ្ចឹងថ្មាឃើញឡានមួយពេលខ្លះដឹកខ្មោច3លើដបូលពេលខ្លះឡានដឹកខ្មោច1ឡានខ្លះមិនសូវបានមួយខ្មោចមួយមនុស្សរស់គេដឹកក្នុងខ្នងហើយគេអត់មានគិតចង្រៃទេញោមតែយើងអត់ទេឡានហ៊ានដឹកខ្មោចទេខ្លាចចង្រៃគេដឹករាល់ថ្ងៃទេធម្មតារបស់គេហើយគេដុតខ្មោចកំមកំមគេអត់ដុតទេគេយកដល់ទលេហ្នឹងគេរុញចោលក្នុងហ្នឹងហើយខ្មោចណាមានកូនស្លាប់ក្នុងផ្ទៃក៏គេរុញចោលក្នុងទលេដែរគេអត់ដុតទេគេដុតតែក្រៅពីហ្នឹងគេដុតទាំងអស់ប៉ិនតែឆ្អិនក៏ដោយមិនឆ្អិនក៏ដោយគេបោះចោលហើយញោមបោះទៅក្នុងហ្នឹងហើយពេលដែលយើងជីកទូកដើរកំសាន្តនៅទលេហ្នឹងតិចតិចទៅឃើញប៉ោងឡើងមកទៅវាពោពេញទៅដោយក្លិនស្អុយញាតិញោមតើហើយមិនមែនមានតែឥឡូវទេតាំងសម័យព្រះទលេហ្នឹងសម័យព្រះមានពួកកាន់សាសនាផ្សេងគេថាកលែងលៀងបាបអត់ទៅចុះទៅនឹងលៀងបាបនៅដល់ថ្ងៃហ្នឹងខ្មោចបោះនឹងងូតទឹកនឹងលៀងបាបជ្រះបាបជាធំផឹកនឹងអីនឹងនឹងទៅខ្មោចបោះនឹងទៅអាមិនទ្រាំអញ្ចឹងទេញោមអើយនេះរៀបរាប់ប៉ុណ្ណេះចាស់សម្រាប់ស្រុកគេនិងចាស់សម្រាប់ស្រុកយើងដូចខុសគ្នាដាច់ចុះបើម៉ាក់ម៉ាក់នឹងមានមកលើញោមចង់បានដែរយកទៅអីហេយកទៅអត់ចង់បានទេហេតុអីព្រោះវាមិនសមតម្លៃដែលខំចិញ្ចឹមកូនកាកូននៅតូចម៉ែអោបម៉ែថើបម៉ែថ្នមបាត់មួយម៉ោងពីរម៉ោងដើរឆ្លេឆ្លាដូចមាន់រពងខ្លាចបាត់កូនមែនទេញោមកូនយំងាពេលយប់ផ្ទះកូនកូនផ្លាក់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 អឺកុំយំណាកូនណាហាគេញាតញោមហ៊ាននិយាយដូចធ្លាប់មានកូនហើយដៃមួយនៅបក់ឲ្យកូនកុំឲ្យមុខខាំម៉ោងប្រហែលយំពេលណាលួងពេលហ្នឹងប៉ិនបើតាមិនសូវប្រហែលទេសមុខក្បែរជាងឯនោះច្រើនទៅពិបាកទៅយាយទេទៅយាយណោះទៅយាយណៅណោះប៉ិននិយាយអញ្ចឹងតិចតាតាអន់ចិត្តអន់ក៏អន់ប្រុសគ្នាឯងប៉ិននេះថ្មនិយាយពីតម្លៃហ្នឹងចឹងឯបើយើងនឹកឃើញហ្នឹងត្រង់កិច្ចមួយហៅថាភាវេតបកិច្ចគឺកិច្ចដែលកូនត្រូវធ្វើតបគាត់វិញធ្វើអត់ខានតែហ្មងត្រូវតែធ្វើចឹងតែហ្មងព្រោះអីបបាក់ណាស់ញោមទឹកភ្នែកលីងបាយចំកូនក៏មានដែរហើយបើថាម៉ែមានម៉ែក្រអម៉ែមានឪមានស្រួលទៀតចំបើម៉ែក្រដោយម៉ែអាថ្មអីហ្នឹងមកលក់តកូនតាផ្សារអង្គសោមហ្នឹងតាតដើររែកនំអីអត់មានស្អីជីកទៀតដើរកាត់ទៅមកពីតំបាំងខ្នាមកតែអញ្ចឹងឯងចិញ្ចឹមកូនដោយសារតកូនណាញោមហើយបើតខ្លួនគាត់មើលគាត់មិនតខ្វល់អីប៉ុន្តែរឿងកូនសំខាន់កូន
ហើយបើថាកូន1កូន2ក៏មិនសូវអីយាយខ្លះកូន1ឡូឯនោះបើកមុងមកព្រឹកចេញមិនទាន់អស់ផងតែគាត់2នាក់តានៅចិញ្ចឹមរស់ហ្នឹងគួរសរសើរត្រង់ហ្នឹងមែនទេញាតិញោមចិញ្ចឹមរស់ហើយស្អាតស្អាតទៀតស្អាតហើយល្អទៀតអញ្ចឹងបើបណ្ដឹងហើយរឿងអីចាស់យកយើងទៅដាក់កន្លែងសន្តាគារងាប់ណាស់ញោមណោះរឿងអីយើងទៅសកចិត្តទៅនៅអញ្ចឹងចង់ឲ្យកូនវាមកថ្នមចង់ឲ្យកូនវាមកបីចង់ឲ្យកូនវាមកអោបចង់ឲ្យកូនវាមកបំរើចង់អញ្ចឹងទេញោមពេលឈឺចង់អញ្ចឹងទេលែវាកនកនលោកអត់មានអីអង្គេនេះទេថងហ្នឹងកំសត់ខ្លួនឯងហ្មងតើញោមមានកូនចង់បានកូនមកនៅចិត្តចុះលោកឈឺបានណានៅចិត្តអត់ទៅជាធំទៅមកដាច់ខ្យល់ងាប់ប៉ុន្តែញោមប្រុសញោមស្រីថ្មជឿតាមានកូនគិតអញ្ចឹងអញ្ចឹងកិច្ចនេះគេហៅថាភាវេតបកិច្ចបហាតបកិច្ចកិច្ចលះចោលកិច្ចនេះកុំយកកិច្ចលះចោលហ្នឹងអត់មាននឹកឃើញតបអត់មាននឹកឃើញអីទាំងអស់ថ្មឈឺឈឺទៅឪឈឺឈឺទៅសំខាន់កុំឲ្យបាត់ប្តីទៅម៉ែឈឺឈឺដល់ឪឈឺឈឺដល់សំខាន់កុំឲ្យបាត់ប្រពន្ធសំខាន់កុំឲ្យដល់ប្តីហើយនឹងប្រពន្ធនឹងទាស់គ្នាអញ្ចឹងបានអាចារ្យឆឹងកានគាត់ថាខានឃើញមុខម៉ែមិនទៅទាស់ស្អីកុំឲ្យដល់បាត់មុខប្តីឪអាងាខានឃើញមុខឪគ្មានបញ្ហាកុំឲ្យដល់បាត់ភក្ត្រាម៉ែមីទូចណាស់ញោមដល់ណាញោមណោះអូអត់កណាតិចទេហ៎តែកណាចឹងមកនេះថ្វាបច្ចៈត្រង់កិច្ចដែលថាកិច្ចតបស្នងសងគុណច្រើនណាស់ឥឡូវលើកិច្ចមួយប៉ណ្ណឹងប្រគេនអនុថែទេវវអនុថែអត់បានទេមុនមកទេក្រែពីមកទេតឯងបាយលោកអន់ចិត្តលោកដើរទៅមុនវទៅមកថ្មជីតឯងទៀតអញ្ចឹងអនុថែដ៏មានអាយុខ្ញុំកណែលើកឡើងពីកិច្ចអញ្ចឹងនៅតនៅស្នងនៅសងនិងគុណសំប្រគេនអនុថែបញ្យលលើកឡើងសេចក្តីប្រាប់ញាតិញោមពុទ្ធបរិស័ទទាំងនៅទីនេះទាំងអ្នកកំពុងស្ដាប់វិទ្យុផងបានជ្រាបបានដឹងអំពីសេចក្តីល្អរបស់លោកអ្នកមានគុណសំនិមន្តអនុមោទនីនមថុរតនតយស្សៈខ្ញុំព្រះករណាម្ចាស់សូមលើកកំបងកូនអាចលីក្រាបថ្វាយបង្គំនមស្ការគោរពចំពោះគុណៃបត្រៃរតទាំង3គឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដែលជារតនឯកឧត្តមឧត្តមពងពោវត្តសានៅលើលោកដោយសេចក្តីគោរពពីរវៈដល់ពងពោក្រៃលែងអំពីខ្ញុំព្រះករណាសូមនមស្ការថ្វាយបង្គំចំពោះព្រះមហាថេរគ្រូមុនីបាឡោជួនកកដាដែលប្រងមានព្រះវត្តមានគង់លើក្រែធម្មាសនៈនានាវលិកានេះដោយសេចក្តីគោរពនមស្ការថ្វាយបង្គំគោរពចំពោះព្រះគ្រូចៅអធិការវត្តមហានាមស្លារមដែលព្រះអង្គមានព្រះវត្តមានគង់នៅខាងក្រោយនឹងកណាគុណចាស់គ្រប់ព្រះអង្គដែលព្រះអង្គបានគង់ស្ថាប
នៅនាមមហាបញ្ញដ្ឋាននាវលិកានេះដោយសេចក្តីគោរពនមស្ការថ្វាយបង្គំគោរពចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលប្រងបានព្រះសន្តិបធម៌ទេសនាតាមពវត្តជុក្នុងនតិអប់រំជីវិតតាមកន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពគិរវៈដល់ពងពុះក្រៃលែងអំពីខ្ញុំព្រះករុណាអាត្មាភាពផងដែរព្រះនៅសមណចិត្តចម្រើនពររាប់អានចំពោះអិសរាធិបតីសម័យប៉ុនពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមឧបត្ថម្ភគាំទ្រនៅក្នុងកម្លងកម្មវិធីប៉ុនកតញ្ញូកតវិទិតាធរដែលក្រុមកូនចៅប្រុសស្រីរបស់លោកយាយឧបាសិកាណាវនិងណាវឈ្មោះដូចចិនណាញោមឯងមកចិននឹងណាវបានមានសទ្ធានឹកឃើញនូវគុណឧបការៈគុណរបស់លោកអ្នកដែលមានគុណផ្ដួចដាមធ្វើជាបុណ្យកតញ្ញូនៅនៃវេលាកាលនេះដោយសេចក្តីរាប់អានអំពីខ្ញុំព្រះករុណាអាត្មាភាពផងដែរផន្តេធិរៈបពិតព្រះមហាថាយគ្រូដ៏ចម្រើនភោសាធវអលោកណៈពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីជាពុទ្ធបរិស័ទទាំងឡាយញាតិញោមបានស្ដាប់នូវធម៌បរិយាយស្ដែងចេញអំពីគុណបំណាច់និងសេចក្តីល្អរបស់លោកអ្នកដែលមានគុណដែលព្រះមហាថាយគ្រូលើកឡើងមកបញ្ជាក់ប្រគេនចែកជូនកណាគ្រប់ចាស់គ្រប់ព្រះអង្គបានយល់បានជ្រួតជ្រាបអំពីបញ្ហាឬគុណនឹងបានខ្លះខ្លះតែអាត្មាបានស្ដាប់មិញនឹងចាប់អារម្មណ៍ទៅលើរឿងសទ្ធាគៀងងាប់សទ្ធាគៀងងាប់អាត្មាចេះតែអង្គុយគិតមហាថៃគ្រូអត់កូនទេអាត្មាក៏អត់កូនដែរហើយគ្រូជាគៀឆ្លារោមនោះក៏អត់កូនដែរមិនគិតនាំគ្នាទៅធ្វើប៉ាសពតអីទៅចិត្តស្លាប់ទៅចិត្តសឹកគត់អីហ្នឹងទៅកន្លែងហ្នឹងដំងទៅស្រួលកុំឲ្យពិបាកគេពិបាកឯងមើលទៅញោមអើយញោមអាអាត្មាគិតថាមហាថៃគ្រូអាត្មាហ្នឹងឯងគ្រូចៅតការនៅក្រោយពេលមើលតែប្រដេតហើយទៅធ្វើប៉ាសពតឡើងយន្តហោះទៅប្រទេសឥណ្ឌាហ្នឹងទៅដល់អាកន្លែងសថាគារងាប់ហ្នឹងឲ្យលុយគេហើយដេកងាប់នៅនឹងដំងទៅវាស្រួលមើលទៅមិនធ្វើអីទៀតទេកុំឲ្យពិបាកគេពិបាកឯងព្រោះយើងអត់កូនណាញោមហ្នឹងហើយគិតសពសពទៅដោយមហាថៃគ្រូលើកឡើងមុនដំបូងមិញអញ្ចឹងគួរឲ្យចំណែនញោមដែរញោមមានកូនច្បាច់ដៃច្បាច់ជើងយោបាយទៅអញ្ចេះយោបាយទៅអញ្ចោះអាត្មាមហាថៃគ្រូលោកគ្រប់អង្គទាំងអស់នៅក្នុងពុទ្ធសាសនានេះបើអត់តែពីញោមទៅបានគ្មានវិណាគេយកបាយយកទឹកមកឲ្យញោមណោះញោមអើយមិនដឹងពីណាគេយកបាយមកឲ្យទេមកទៅនោះតែប្រហែលអត់ហ្នឹងហើយរាល់ថ្ងៃដឹងគុណញោមដែរបានជាមហាថៃគ្រូនឹងចេះតែជាវប៉ុកគេផ្សាយតាមប៉ុស្តិ៍នឹងរាល់ថ្ងៃនឹង21ប៉ុស្តិ៍ឯណោះច្រើនណាស់ញោមបងទឹកប្រាក់ឲ្យគេនឹងក្នុងមួយខែនឹងអស់1610ដុល្លារក្នុងមួយខែដោយសារអីដោយសារអ្នកឃើញគុណញោមនឹងឯងលោកបានបួសចូលក្នុងសាសនានេះគឺអាស្រ័យញាតិញោមពុទ្ធបរិស័ទទាំងអស់
បានឧបត្ថម្ភលោកបាយមកវែកស្ដែងមកគួបាយមួយចានសម្លមួយចានក្តីណាលោករស់ដោយសារតែបាយសម្លពុទ្ធបរិស័ទអញ្ចឹងលោកមិនដឹងជាតបគុណយ៉ាងម៉េចទេមានតែខំតែងពុទ្ធជុនឹងដើម្បីផ្សាយពធសម្រាប់ជាកិច្ចតបស្នងសងគុណញាតិញោមឮឯងញោមឮអត់ឮឆ្លើយឮបានឮតែបើឆ្លើយតិចតិចចឹងមិនឮបាទស្មាននឹងតិចនឹងដោយវាមិនសូវទៅស្រួលផងហ្នឹងហើយឥឡូវនេះបានភិរៈភ្នាក់ងារទួនាទីអំពីព្រះមហាថៃគ្រូបានចូលរួមបកស្រាយអំពីបញ្ហាត្រង់ពាក្យថាតបស្នងសងគុណតបស្នងសងគុណបើយើងច្រើនហៅទៅតាមគ្នារាល់ថ្ងៃហ្នឹងយើងហៅភ្ជាប់គ្នាហ្នឹងញាតិញោមណាហៅថាតបស្នងសងគុណប៉ុន្តែបើយើងគិតទៅពាក្យទាំងអស់នេះគឺមានន័យផ្សេងគ្នាតបនឹងផ្សេងទៅស្នងនឹងផ្សេងទៅសងនឹងផ្សេងទៅគុណនឹងផ្សេងទៅចុះហេតុអីបានជាបុរាណបណ្ឌិតលោកយកពាក្យទាំងអស់នឹងយកមកគួបភ្ជាប់គ្នាហើយនិយាយចេញទៅដូចជាពាក្យតែមួយមកអំពីគុណរបស់លោកអ្នកដើមគុណនឹងច្រើនអញ្ចឹងទៅវាមានកិច្ចការតបនឹងវាច្រើនមានកិច្ចការធ្វើនឹងវាច្រើនចំពោះកូនចៅប្រុសស្រីទាំងអស់អញ្ចឹងហើយបានជាបុរាណបណ្ឌិតអ្នកប្រាជ្ញលោកពីដើមពីដើមនឹងលោកយកពាក្យដែលកូនចៅប្រុសស្រីទាំងឡាយទាំងពួងនឹងគាត់បីបដិបត្តិគាត់បីធ្វើនឹងយកមកគួបភ្ជាប់គ្នាហើយឲ្យបំបែកនៃសេចក្តីនឹងឲ្យយល់ជ្រោតជ្រាបអំពីបញ្ហារឿងកិច្ចដែលត្រូវបដិបត្តិត្រូវគោរពចំពោះលោកអ្នកដែលមានគុណនឹងឯងពាក្យចាស់ចាស់គាត់ថាពាក្យចាស់និយាយមួយម៉ាត់គិតមួយម៉ោងណាញោមណាមែនទេដូចផ្លូវវាចកំបោះបងផ្លូវត្រង់កំដាហងពាក្យហ្នឹងបើញាតិញោមពុទ្ធបរិស័ទមិនគិតទេយល់ផ្សេងហើយដូចផ្លូវវាចកំបោះបងផ្លូវត្រង់កំដាហងតាមពិតនៃនេះគ្រាន់តែថាបើផ្លូវនឹងវាឈ្មោះត្រង់ទៅទិសដៅនឹងហើយហើយមានផ្លូវមួយទៀតវាក៏ត្រូវតែទៅដល់កន្លែងនឹងដែរដោយញោមទៅភ្នំពេញអញ្ចឹងញាតិញោមទៅភ្នំពេញហ្នឹងញោមទៅខាងផ្លូវជាតិលេខ3ក៏ត្រូវទៅតាមផ្លូវជាតិលេខ2ក៏ត្រូវមែនទេហើយញោមទៅតាមផ្លូវជាតិលេខ1ឯណោះក៏ត្រូវតោះហេតុអីបានជាពាក្យចាស់ថាលើកឡើងថាផ្លូវវាចកំបោះបងផ្លូវត្រង់កំដៅវាតែផ្លូវត្រង់ពេកដូចជាពាក្យសម្ដីនិយាយស្ដែងចេញទៅហើយចង់បដៅគេចង់អប់រំគេតែនិយាយត្រង់ត្រង់ពេកទៅមានបុគ្គលខ្លះទទួលបានតែបុគ្គលខ្លះទទួលអត់បានទេមែននេះញាតិញោមដូចជាមិនបាច់ចាំនិយាយពីណាឆ្ងាយទេនិយាយប្រសងចុះចូលបួសក្នុងសាសនានេះហើយឃើញរៀនសិក្សាធម៌អាសត្រាវិន័យទៅឃើញបាបនឹងវិច្រើនបុណ្យនឹងវិច្រើនធ្វើចេះបាបធ្វើចោះបាបមានកូនខ្លះទៅគាត់លោករៀនចេះសិក្សារៀនសូត្របានច្រើនគាត់ទៅអប់រំញោមញោមអើយឈប់នេសាទទៅណាញោមណាញោមអើយឈប់បង់សំណាញ់ឈប់សម្លាប់មាន់សម្លាប់ទាសម្លាប់ជ្រូកសម្លាប់គោសម្លាប់កបីដើម្បីជីវិតទៀតទៅញោមរក្សាសិលទៅណែនិយាយចេះនិយាយចោះលើកហេតុផលទៅប៉ុន្តែមានកូនមួយចំនួនគិតអត់ដល់
និយាយត្រង់តែម្ដងជួនកាលបួសហើយហ្នឹងទៅសម្លុតញោមញោមហ៎ញោមឯងទៅរក្សាសិលហ៎ញោមជប់ជប់ទៅធ្វើអញ្ចឹងទៀតលែងធ្វើអញ្ចឹងទៀតហើយបើញោមឯងមិនទៅរក្សាសិលទេអាត្មាសឹកទៅវិញដើរប៉ោឡែពេញទឹកពេញដីឥឡូវមែនមែនជឿថាមានអត់ណែតោះនិយាយត្រង់ត្រង់អញ្ចឹងពេកទៅសួរថាទទួលបានមិនបានអ្នកខ្លះទទួលអត់បានទេញោមហេតុអីបានថាទទួលមិនបានព្រោះកិច្ចការចិញ្ចឹមកូនប្រុសស្រីទាំងឡាយទាំងពួងនឹងពិបាកណាស់ប្រសាងជួនកាលមានតែទ្រឹស្ដីទេតែតែការអនុវត្តវាគ្មានព្រោះយើងវាអត់កូនដោយមហាថៃគ្រូលើកឡើងអញ្ចឹងវាអត់មានកូនណាញោមតែញោមញោមអ្នកដែលចិញ្ចឹមកូនប្រុសស្រីទាំងឡាយទាំងពួងនឹងគឺពិបាកដូចជាហាមគាត់គាត់មិនឲ្យសម្លាប់សត្វណយសម្លាប់សត្វយ៉ាងម៉េចទីគុណបើកូនធំធំហើយអាចជាវៀងបានចុះអាល្មិចល្មក់ណោះហើយខ្ញុំកណាចាស់ចាស់ហើយត្រូវការអំបិលត្រូវការទឹកស៊ីវត្រូវការទឹកត្រីនឹងវាចេះតែបានចុះអាកូនតូចតូចណោះវាត្រូវការសាច់វាត្រូវការអញ្ចេះវាត្រូវការអញ្ចោះហើយបើឲ្យខ្ញុំកណារក្សាសិលទៅមិញរួចណែចឹងកូនកូនដែលចូលបួសហើយចង់អប់រំញោមនិយាយពាក្យត្រង់ត្រង់ហ្នឹងជួនកាលយកអាពាក្យអាក្រក់ហ្នឹងទៅគំរាមញោមញោមឯងមិនរក្សាសិលទេញោមឯងមិនទៅស្ដាប់ធម៌ទេញោមឯងមិនទៅធ្វើចេះធ្វើចោះទេទៅជាគំរាមគាត់យកអំពើអាក្រក់យកទៅគំរាមទៀតបើមិនទៅទេអាត្មាសឹកមកវិញដើរធ្វើជើងកាំងវាយគេវាយអាណានៃហ្មងណែគំរាមញោមចង់ឲ្យញោមហ្នឹងកិច្ចពីបាបគំរាមញោមទៅកន្លែងបាបហ្នឹងឯងចឹងហើយបានជាពាក្យចាស់ក៏លើកឡើងថាផ្លូវវាចកំបោះបង់ផ្លូវត្រង់កំដើលឺទេញោមណងាយកូនសិស្សរៀនដល់ដូចគ្រូនោះខ្លាចពិបាកតែនណាញោមណាចាស់ចាស់ក៏និយមថាខុសគ្រូពិបាកតែនណាខុសគ្រូរៀបអីគេរៀបអីរៀបអីខ្លះញោមអីអីអាសតុនបាក់កអាម៉េចអេអាការសាហាវអីអីទៀតអីទៀតចកាលេងចកាលេងហ្នឹងហើយចកាលេងកប៉ាងហ្នឹងហើយណែតាខុសគ្រូវាពិបាកចឹងចឹងកូនសិស្សរៀនធ្វើម៉េចឲ្យដូចគ្រូនឹងឯងត្រង់ពាក្យទី1ថាតបតបនេះលោកសំដែងថាមាន2ម្យ៉ាងតបគុណម្យ៉ាងតបទូណែតបបតបសរសេរអសតហើយនឹងអសបប៉ណ្ណកំថែមបតកលឺឯញោមតថែមបតកអានថាម៉េចតបណែអញ្ចឹងកំថែមបតកតថែមបតកចូលតបហើយមានកូនខ្លះហ្នឹងចេះតែចង់ចូលអាថែមបតកហ្នឹងឯងណែហេតុអីបានថាអញ្ចឹងវាចេះតែចង់តបម៉ែតបឪហ្នឹងម៉ែឪស្ដីថានិយាយតែងតួអញ្ចឹងទៅចង់ថែមបតកដាក់ម៉ែដាក់ឪហើយមានកូនខ្លះថែមហើយហើយលឺឯងញោមហ្នឹងម៉ែឪស្ដីថាមិនបានទេអាការសាហាវចូលខ្លួនតិចទៅព្រះមហាថៃគ្រូថាទឹកហ្នឹងបដូរនិស័យណោះនឹងដាក់ទៅដូរនិស័យអស់លីងធ្លាប់ស្លូតទៅជាកាចតម៉ែឪស្ដីថាទីងទួយសរសេរតបថែមតមួយទៀតតបបដ ாய் ម៉ែនៅវាណ្ដៃហ្នឹងទៅណែញញោមហ្នឹង
ដូចជារឿងមត្តវន្តុកៈមត្តវន្តុកៈហ្នឹងសរសេរសតឲ្យបោថែមតកណាម៉ែខាត់កូនកូនបាច់តរោស៊ីអីទេយើងនេះមានហើយនេះទ្រព្យសម្បត្តិក៏ច្រើនដែរយើងនឹងចាំបាច់កូនឯងតរោស៊ីណាទៀតហេខ្ញុំចង់តរោស៊ីទ្រព្យសម្បត្តិឲ្យបានរបស់ខ្ញុំមិនពឹងអីរបស់ម៉ែឯងនោះណែម៉ែខាត់កូនម៉ែមានកូនមួយនឹងឯងបើកូនទៅចោលម៉ែម៉ែនៅដូចម្ដេចកើតម៉ែចាស់ចាស់ហើយឈឺជាយុបលប់បានពីណាគេមើលពឹងគេអ្នកដតីមិនដូចពឹងកូនខ្លួនឯងតែចេះលួងកូនណាញោមកូននៅតែជំនះអត់ទេនៅតែទៅបាច់ខាត់ខ្ញុំឯងខ្ញុំតែចិត្តខ្ញុំតែទៅណាគឺទៅហ្នឹងឯងវាមិនខុសឯកូនញោមរាល់ថ្ងៃហ្នឹងទេមានកូនខ្លះហ្នឹងម៉ែឪខាត់បាច់ខាត់ខ្ញុំឯងបើចិត្តខ្ញុំចង់ទៅណាទៅហ្នឹងឯងកុំចេះរឿងពោះរស់ខ្ញុំឬក្ពះរបស់ខ្ញុំរឿងមុខមាត់ខ្ញុំរឿងចេះរឿងចោះចេះថាតបម៉ែឪទៅវិញទៅមកអញ្ចឹងទៅនឹងប៉ុន្តែបើពីទួយកាលនៅក្នុងរឹងម៉ែយកដោះយកទៅញុកក្នុងមាត់កុំឲ្យហាវកុំឲ្យឃ្លានប្រាប់ម៉ែតាំងពីក្នុងរឹងមកថាកុំចេះម៉ែឯងពោះខ្ញុំឯងទុកឲ្យដាច់ពោះងាប់ហ្មងទៅហើយបើហ៊ានប្រាប់ចឹងតាំងតពីទួយមកម៉ែទេញោមអើយងាប់ទាំងក្នុងរឹងនោះបើញោមណាហ្នឹងហើយមត្តវន្តកាហ្នឹងក៏ធ្វើអញ្ចឹងដែរទៅដល់កដាសង្ហាសមុទ្រនោះទៅជាសំពើគឿងអត់មូលហេតុដោយកម្មវាហុចឲ្យផលភ្លាមភ្លាមនឹងឯងធ្លាក់ទៅសោយទុកក្នុងនរៈទាំងរស់អត់តន់ងាប់ទេណាញោមនៅរស់ហេទៅនរៈណាអូសន្តនរៈនរៈកលែងរងទុកលំបាកវេទនានៅក្នុងកោះហ្នឹងអត់មានមនុស្សនៅនេះសត្វតែសត្វនរៈទាំងអស់ទៅទាំងរស់នឹងឯងមានតន់ស្លាប់ហើយបានទៅឯណាណាហ្នឹងដោយសារតែសរសេរអសតបថែមតកមួយទៀតតបនឹងឯងហើយវាមិនតាន់ធ្លាក់នរោទេវានរោបាយច្បន់ហើយហើយត្រូវគេស្អប់ពេញភូមិមកធម្មតាសត្វនរោដែលណែគេចូលចិត្តនរញោមណញោមចង់តកាននរោអីចង់បានទៅបន្តិចទេអីអត់ទេគេស្អប់ទៅហើយគេខ្ពើមចង់ទៅនេះញោមហ៎ហើយកូនដែលវាយម៉ែវាយអោតបម៉ែតបអោក្នុងបាយច្បន់ហ្នឹងគេវានរោបាយច្បន់ហើយហើយគេស្អប់គេមិនចូលចិត្តគេមិនរាប់រោមានពីណាគេចង់រាប់អានពីណាគេចង់និយាយជាមួយសំបីតម៉ែវាឲ្យវាវាវាយចុះតម្រាំអញអ្នកដតីអត់មានជាប់ខ្សែឈាមអីសោះថ្ងៃក្រោយវាខំមកលេងបថៅកាប់ឯងមិនតន់ទៀតអញ្ចឹងបាច់ទៅរាប់អានជាមួយវាទេកុំទៅគៀនវាកូនដឹងកូនអញ្ចឹងហ៎ណែវាស្អប់ហើយវាទៅរក់ក្នុងបច្ចុប្បន្ននឹងហើយហើយតែយើងគិតដល់យល់វាមិនត្រូវនឹងបញ្ហារឿងតបតបវាមាន2ហ្នឹងមួយតបសេចក្តីល្អជូនម៉ែជូនឪកាលពីយើងនៅតូចតូចគាត់ចិញ្ចឹមយើងបីបាច់យើងថែរក្សាយើងតរឡាពេលគាត់ចាស់ចាស់ទៅកូនចៅប្រុសស្រីនៅឧបត្ថម្ភដោយបច្ច័យ4វិញចៃវរៈបណ្ឌបាតសេនាសនៈកលៀនភេសជ្ជៈជូនគាត់វិញដូចជាគាត់ឧបត្ថម្ភយើងកាលពីក្មេងយ៉ាងនេះលោកឲ្យឈ្មោះថាតបសេចក្តីល្អតែមួយទៀតគឺតបនៅសេចក្តីអាក្រក់ម៉ែឪស្ដីថាតិចតួចជាបច្ចោតតិចតួចកាលពីនៅក្មេងធម្មតាសម្ដីម៉ែឪខឹងចេះទៅឯងញោមណាហើយបានទៅអង្គុយគិតក្រោយយំគៀនក្រងស្រូវណាឃើញកូនខុសរៀងធ្ងន់ធ្ងរតិចទៅកាត់កាន់ឡើងចោលមិនទុកអាចធ្វើកូនអញអីទេណាបើមិនជឿសាមាតិតក្រោយមកដល់លិទ្ធិគង់កូនសុំទោសម៉ែអើយបងកគីកគ្រូកនៅគៀនដល់ឥឡូវណាញោមណាហ្នឹងហ៎បងកគីកគុំនៅគៀនឡឹងឡើយរឿងទឹកចិត្តម៉ែឪនឹងមានម្ដាយចិត្តដាច់ពីកូនទេស្រឡាញ់កូនណាស់ញោមមានតែកូននេះចិត្តដាច់ម៉ែឪនោះ
ណែអញ្ចឹងការតបនៅសេចក្តីអាក្រក់មិនគួរទេគួរលះបងគួរលះបងចេញណែគួរលះបងចេញហើយយើងគួរបីតតបនៅសេចក្តីល្អមួយទៀតពាក្យថាស្នងពាក្យថាស្នងហ្នឹងបានន័យថាដូចជាទំពាំងចាស់ចាស់គាត់ច្រើនថាទំពាំងស្នងឫស្សីកូនចៅប្រុសស្រីស្នងឪពុកម្ដាយមែនទេញាតិញោមទំពាំងស្នងឫស្សីកូនចៅប្រុសស្រីស្នងឪពុកម្ដាយអញ្ចឹងបានន័យថាពាក្យថាស្នងនេះគឺឲ្យបីដូចជាទំពាំងអញ្ចឹងទំពាំងកាលណាដែលធំឡើងនឹងคล้ายទៅជាដើមឫស្សីហើយអាចคล้ายទៅជាដើមឫស្សីធំជាងដើមឫស្សីចាស់ទៅទៀតយ៉ាងណាមិញកូនចៅប្រុសស្រីទាំងឡាយទាំងពួងក៏ដូចគ្នាញាតិញោមម៉ែឪក្រខ្សត់ទ្រព្យសម្បត្តិគ្មានអីឲ្យកូនទេមានតែយបល់កូនឯងខំរកូនឯងខំសិក្សារៀនសូត្រកូនឯងខំធ្វើអញ្ចេះធ្វើអញ្ចោះដើម្បីអនាគតកូនឯងទៅបានមានការងារធ្វើទៅអនាគតនឹងវាបបោរុងរឿងណាញោមណាកូនឯងកំដៅលេងយប់ប្រឡប់អីចេះចោះនាំឲ្យអស់កម្លាំងបាក់អត់រងុយអត់កម្លាំងអត់កំហែងធ្វើការងារទៅសុខភាពមិនល្អអនាគតវាអត់បបោរុងរឿងទេតាមប៉ុស្តិ៍ទូរទស្សន៍គេផ្សាយដែរតើញោមណាសុខភាពល្អអនាគតបបោរុងរឿងនឹងកាលណាដែលសុខភាពល្អហើយអនាគតវាបបងហើយសុខភាពល្អហើយក៏មានអារម្មណ៍សិក្សារៀនសូត្រសុខភាពល្អហើយក៏មានអារម្មណ៍ធ្វើការងារតែបើសុខភាពអត់ល្អអើយតនេះថ្មីតនោះថ្មីតមុខគេមិនចង់មើលផងនឹងដោយសារអីវាក្នុងខ្លួនវាអត់ស្រួលដែរមានកម្លាំងណាញឹមចាញ់យោមកហើយណារឿងបញ្ហាទាំងអស់ហ្នឹងតែយើងស្នងហ្នឹងគឺត្រូវស្នងឲ្យដូចជារស្មីអញ្ចឹងជួនកាលម៉ែអ៊ូក្រខ្សត់ទេជួនកាលបានកូនមកមិនមែនក្រដូចម៉ែអ៊ូឯណាវាដូចជាដើមរស្មីអញ្ចឹងដើមរស្មីចាស់ជួនកាលប្រប៉ុន្តែកភួនដៃទេតែដល់ទំពាំងពកប្រលិចបិចពកមកណែប្រប៉ុន្តែផ្លូវក៏មានដែរជឿមិនជឿជឿអត់ដើមរស្មីចាស់តូចទេប៉ុន្តែកភួនដៃតែកូនទំពាំងដោះមកខាងក្រោយវាអាចទៅជាប៉ុន្តែកភួនជើងធំជាងកភួនដៃហ៎យ៉ាងណាមិញកូនចៅប្រុសស្រីទាំងឡាយទៅពួងក៏ដូចគ្នាដែរបើយើងស្នងមាតាបិតាដោះយើងត្រូវស្នងអញ្ចឹងម៉ែឪជាអ្នកក្រខ្សត់ប៉ុន្តែគាត់ជាមនុស្សល្អយើងត្រូវប្រឹងប្រែងខំធ្វើការងារសង្កេតសិក្សារៀនសូត្រដើម្បីស្នងតកូលរបស់គាត់យឹតយងតកូលរបស់គាត់ដើមគាត់ក្រសម្បត្តិហ្នឹងដូចជាដើមឫស្សីដែលតូចតកូនខំប្រឹងប្រែងសាស្វែងទៅហើយស្នងតើតកូលរបស់គាត់ទៅកូនខំប្រឹងប្រែងទៅជាទំពាំងធំទៅជាអ្នកមាននិយាយអញ្ចឹងយល់ដែរខ្ញុំយល់អត់នេះដូចមិនសូវយល់ទេហ៎ហើយចុះមិនក៏មិនញឹមតិចតែណាបើជួនកាលខ្មែរអូក្រកូនមកមានអញ្ចឹងដើមទំពាំងហ្នឹងវារឹងមាំអាដើមអាសៃហ្នឹងវារឹងមាំជាងដើមអាសៃចាស់ទៀតព្រោះយើងខ្លាចជាកូនល្អស្នងដើមឫស្សីចាស់របស់ម៉ែឪបានន័យថាយើងខ្លាចជាកូនល្អស្នងត្រកូលពីម៉ែឪដែលក្រហើយទៅជាត្រកូលដែលមានវិញហើយស្នងអត់ពាក្យថាសងពាក្យថាសងនេះញាតិញោមពុទ្ធបរិស័ទបើនិយាយពីគុណបំណាច់របស់លោកអ្នកដែលមានគុណខំចិញ្ចឹមបីបាច់ថែរក្សាទំនុកបំរុងចង់ផ្ដាំមកឲ្យយើងនោះបើសងនោះសងវាងាយទេយើងជាបុត្រជននោះញាតិញោមតោះព្រោះ
ព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងហើយថាកូនមាន3ណោអតិចេតបុត្រអនុចេតបុត្រអវៈចេតបុត្រក្នុងសម័យយើងសតថ្ងៃនេះវាកម្រមានកូនអតិចេតបុត្រល្អបំផុតដឹងសិលទាននាំឲ្យពុកម៉ែទៅនិព្វានចំណាយទុនទានមិនស្ដាយឡើយទៅបីក្រលំបាកយ៉ាងណាក្ដីកូនចៅប្រុសស្រីមិនប្រងើយកន្តើយធ្វើបន់តបគុណជូនពុកម៉ែឲ្យឆ្លងផុតក៏ត្រូវស្បាយទុក្ខថាចេះសាមគ្គីបងនិងប្អូនលោកអុកលើនគ្នាក្នុងគ្រួសារមិនឆ្លោះទាស់តែងឲ្យមាតាបិតាមានចិត្តជ្រះថ្លាល្អស្នាហងវាកម្ររកកូនចឹងណាញោមកូនអតេជាតបុនចេះឆ្លោះគ្នាម៉ែឪពុកបាក់ចិត្តមិនចេះតដើមទ្រពសម្បត្តិគ្នាម៉ែឪពុកបាក់ចិត្តតែសម័យសពថ្ងៃនេះវាកម្រមានកូនចឹងមែននេះញោមណឹងហើយវាអត់មានតមួយទៀតអនុជាតបុនអាម៉ែមិនចង់ស្ដីកូនចៅប្រុសស្រីស្ដាប់មើលចោះកូនដឹងគឺជាកូនកណ្ដាលស្មោះគេបបួលធ្វើបន់ធ្វើនឹងគេមិនដែលមានគំនិតកិតខ្លួនឯងស្វាស្វែងរកមុខរបរអ្វីទេមួយថ្ងៃមួយថ្ងៃច្រើនតែតំណេប្រពន្ធចង់អាជីរាល់ថ្ងៃណឹងហើយកូននឹងកណ្ដាលដើរតាមលំអានដើរតាមពាក្យសម្ដីដើរតាមអាវាក់របស់ឪពុកម្ដាយមួយទៀតអវៈចិត្តបុត្រអាក្រក់បំផុតមិនដឹងសាលទៀនម៉ែឲ្យបន្ទោសឬទូលមានឆ្លៀនពៀនតវ៉ាមិនដឹងអីមួយថ្ងៃមួយថ្ងៃដើរទៅលេងសពមុខលបែងដូរតន្ត្រីពៀលីអវ៉ាតែពៀពេញដីប្រពន្ធជាស្ដីក៏អត់បានមានតែជេរហ្នឹងតែពៀស្លាប់លូទាំងថ្ងៃហ្នឹងឡើយហ្នឹងហើយបើមិនចឹងទេក៏ទាត់ពីងឌឺដែរតែនិយាយរឿងទាត់ពីងឌឺហ្នឹងមានរឿងមួយញោមដើរមកពីហូបសារាប្រពន្ធថាចេះថាចោះទៅឌឺចោះឌឺឡើងចឹងទៅខាងប្រពន្ធពេកហ៊ានវាយប្រពន្ធបន្តិចចេះគំរាមឃើញកពោកអាចគូមួយដល់ឃើញកពោកអាចគូមួយឌឺប្រពន្ធណែងឯងងឯងវាសំដូចអាចគូចឹងមើលទៅទើបទាត់ទៅស្រែកខ្លួនឯងលើអូយដឹងអីគូអាចដាក់លោដុំថ្មហើមជើងប៉ុណ្ណាណៃខ្ញុំឯងមើលដឹកស្មានតាត់អាចគូទៅប៉ាំងខ្ចាយហើយជំរំរាមប្រពន្ធណតានាងឯងវាសំជើងអាចណាដូចអាចគូនឹងចឹងតើតាត់ទៅស្រែកខ្លួនឯងទៅសូអូយមើលជើងឈាមលហាមជើងហ្នឹងហើយចឹងអវៈចិត្តបុត្រវាអញ្ចឹងណាញោមណាតើវាអក្រក់ប្រពន្ធជេរស្ដីហ្នឹងក៏អត់បានដែរមើលទៅឲ្យផ្ទះដបូលប្រក់មេឃស្លឹកដៃរហែកនៅតែផ្លានលោកអើយមើលចោះអសនានអវៈនឹងគ្មានដឹងអ្វីសោះប្រពន្ធសាសនាមិនស្ដាប់ទេកូននឹងខុសគេចិត្តមិនស្មោះម៉ែឪទូលមានពីល្អសោះអវៈអក្រក់ស្ដាប់មិនបានទេស្ដាប់អត់បានម៉ែឪថាកូនណាយចេះកូនណាយចោះហើយកុំចេះរឿងរបស់ខ្ញុំឯងម៉ែឯងមិនវល់ទេខ្ញុំមកមិនអាមិនទៅណែវាច្រើនតែអញ្ចឹងឯងអញ្ចឹងវាគេរកកម្ររកកូនបានល្អកូនបានប្រសើរហើយកម្ររកកូនណាដែលសងគុណមាតាបិតារួចណាពាក្យថាសងនេះញាតិញោមពុទ្ធបរិស័ទសម្ដៅយកវធ4ដែលព្រះសម្មាសម្ពុទ្ធព្រមទ្រង់តែសម្ដែងថាបើកូនណាដឹកនាំមាតាបិតាឲ្យប្រកបដោយធម៌4នឹងបាននឹងអាចសងគុណមាតាបិតារួចតែបើអត់បានទេមិនអាចរួចបានទេទី1សទ្ធាទី2សិលទី3ចាកៈទី4បញ្ញាប៉ុន្តែណាញោម
កូនកូនសម័យឥឡូវមានតទៅដែលណែនាំមាតាបិតាឲ្យទៅវត្តឯណាមានតាម៉ែឪនឹងដឹកនាំកូនឲ្យទៅវត្តមែនទេញោមពេលចូលឆ្នាំឃើញកូនមកពីភ្នំពេញកូនឯងទៅវត្តផងណាកូនណាធ្វើបុណ្យពេលចូលឆ្នាំថ្មីទេវតាគេរសាមានអីទៅមែនតាទៅវត្តប៉ុន្តែទៅតែកន្លែងឡាំធនឯណោះនោះស្គាល់ឡាំធនណាស្គាល់ធំបាស់ឯណាសម័យឡូវគេហៅធំបាស់កាលពីជំនាន់ដើមថាឡាំធនណាស់ទៅតែកន្លែងហ្នឹងទៅវត្តមែនទៅតែកន្លែងហ្នឹងតាមានទៅកន្លែងណាមានចេះទៅធ្វើបុណ្យអីណែវាកម្រកូនណាចេះដឹកនាំមាតាបិតាដែលមិនទាន់មានសទ្ធាមានសទ្ធាមិនទាន់មានសិលឲ្យមានសិលមិនទាន់មានអចាគៈការបរិច្ចាគទានឲ្យមានចាគៈការបរិច្ចាគទានដឹកនាំមាតាបិតាមានបញ្ញាចេះស្ដាប់ធម៌ស្ដាប់អាមានតែមាតាបិតាដឹកនាំកូនថាកូនឯងចេះធ្វើល្អកូនឯងចេះធ្វើចេះធ្វើចុះចេះស្ដាប់ធម៌លោកផងមានតែម៉ែឪអ្នកដឹកនាំទៅវិញណោះអញ្ចឹងពាក្យថាស្នងនេះតែពាក្យថាសងនេះគឺសងគុណមាតាបិតាសងគុណឲ្យរួចនោះតើប្រកបដោយធម៌4យ៉ាងហ្នឹងតែបើអត់ទេអត់ទាន់សងរួចទេណាញោមណាអញ្ចឹងម្ចាស់ដើមទានប្រធានដើមបុណ្យក្នុងឱកាសនេះតើធ្វើទៀតមិនធ្វើតែមួយថ្ងៃហ្នឹងឲ្យរួចគ្នាណាញោមណាតែតើរួចគ្នាចុះអត់រួចទេកាលពីនៅតូចតូចគាត់ចាំយើងតាំងពីបាយមកជាព្រាស្អែតពីជាព្រាឆ្អែតរហូតទៅដល់បាយមួយចានអ្នកខ្លះរហូតដល់2ចាន2ចានឡើង3ចាន3ចានឡើង4ចានរហូតតាំងមួយថ្ងៃនឹងកាលពីមុនតា3ពេលទេឡើងដល់4ពេល5ពេល6ពេលក៏មានដែរគាត់ចិញ្ចឹមយើងនោះអញ្ចឹងมันអាចធ្វើតបគាត់តែមួយថ្ងៃនឹងហើយថារួចគ្នានោះបានទេនេះត្រង់បញ្ហាត្រង់ពាក្យថាសងតបស្នងសងនៅគុណមួយទៀតបានបានសម្ដែងឯងសុំវេទៅមហាថេរគ្រូវិញណាណាញោមណាលឺឯងណាងាយទុកឲ្យមហាថេរគ្រូរៀបរាប់ពីបញ្ហារឿងគុណនឹងចោះព្រោះមហាថេរគ្រូនឹងមានវោហារបរុសជាងអាត្មាណាញោមណាសូមអនុមោទនាខ្ញុំកណាចូលរួមបកស្រាយរីសេចក្តីអំពីពាក្យថាតបស្នងសងមានប្រកាមបាបប៉ុណ្ណេះហើយនៅគុណមួយទៀតសូមព្រះមហាថេរគ្រូជួយបំពេញបន្ថែមដើម្បីប្រគេនចែកជូនកណាគុណចាស់គ្រប់ព្រះអង្គហើយបានជ្រួតជ្រាបនៃសេចក្តីអំពីបញ្ហាឬគុណនឹងហើយរឹតរឹងតានាសទ្ធាជ្រះថ្លាខ្លាំងឡើងតទៅទៀតសូមអនុមោទនាសូមទានព្រះមហាថេរគ្រូនិមន្តជ្រាបសាធុសាធុសាធុអនុថេរចេះសន្សំសំចៃទុកមិនហើយអស់ទេរឿងធំបាទទុរេនថ្ងៃមិញអស់ខ្ទេចគ្មានកើតគ្រូគ្រូឆាន់តាន់សះទេបាទធោសលេងຕົកឲ្យចេះហ่ะញោមថាញោមណោះចេះហ่ะថាអស់ដំណនេះគឺជាកិច្ចតបស្នងសអញ្ចឹងយើងចង់បានត្រង់ហ្នឹងចង់បានទេយាយចង់បានទេចង់បានតែគេតបទេចាគេតបមកចង់នេះអត់ទេគឺចង់បានឲ្យគេតបនរណាណាក៏គេចង់បានអញ្ចឹងដែរអាមាសួរញោមដូចឆោត
ខ្ញុំឈឺខ្ញុំឯងនឹកទៅណាពីណាគេមុនអ្នកអាចារ្យយូគីមែនអ្នកម៉ែទៅវិញចុះបើម៉ែស្លាប់បាត់ហើយនឹកទៅម៉េចទេម៉ែមិនជឿនឹកម៉ែទេញោមឈឺនឹកម៉ែម៉េចញោមឈឺនឹកកូនមែនទេញោមមែនអត់អូបើបានកូនគេមកចិត្តនឹងម៉ែខ្ញុំសប្បាយជើងកូននោះថាម៉ែខ្ញុំបោកប្រអើឲ្យកូននោះថាខ្ញុំប្របអឲ្យនេះប្រមកនោះក៏មកអាឈឺនោះមកដូចធូរពីឈឺបន្តិចដែរមែនទេញោមប្រេរំដេងដូចយើងធូរបន្តិចដែរចុះបើលេងងាកមកនេះក៏មិនឃើញកូនងាកទៅនោះក៏មិនឃើញកូនថ្មធ្លាប់លើករឿងហ្នឹងមកបញ្ជាក់រឿងលោកយាយដែលដេកពីលើក្រែធ្លាក់នោះម៉េចលោកយាយដឹងរឿងក្រែ2ម៉ែត្រ4ជ្រុងសម្រានថ្ងៃត្រង់សម្រានធ្លាក់លន់សុដឹកតែអ្នកចិត្តខាងឃើញអញ្ចឹងដល់គ្នារត់ទៅលើគាត់លើកមកហើយដាក់គាត់លើក្រែវិញសួរគាត់អ៊ំខ្ញុំបើកូនក្មេងមិនសូវឆ្ងល់អ៊ំឯងចំណាស់ហ្នឹងឯងលេងក្រែម្លឹងឯងសម្រានធ្លាក់គាត់ថាអ៊ំមិនសម្រានធ្លាក់ទេក្មួយអ៊ំពមៀលទម្លាក់តោះមិញហាមិញដល់សក់អ៊ំពមៀលទម្លាក់អ៊ំចង់ងាប់នេះចាំមិនបានអ៊ំឯងចង់ស្លាប់ណែក្មួយថ្ងៃនឹងមួយថ្ងៃទៀតអ៊ំឈឺមួយអាទិត្យដែរប៉ិនគ្មានកូនណាដែលមកអឺតអ៊ំបន្តិចទេតែតគេរវល់គេជាប់ការងារមកមិនរួចចឹងអ៊ំរស់ធ្វើអីពមៀលងាប់ទៅប៉ិនពមៀលនឹងដូចស្ទើពេកក្រោយពីលើផ្ទះណាញោមឆាប់បត់កកបើកូនណាមិនមកអឺតមែនមកញោមពីលើផ្ទះមកហើយយើងគិតមើលម៉ែទឹកទៅហើយឲ្យអត់មកអឺតគាត់ផងបបាក់មនុស្សចាស់តោះឈឺបបាក់ញោមអ្នកធ្លាប់ចាស់ដឹងហើយតោះឈឺបបាក់ដៃជើងងើបមិនរួចលើកអង្កើតនឹងវាចង់ឲ្យគេមកនឹងសនុកប្រើគេដួសទឹកឲ្យម៉ែតិចកូនទឹកម៉ែដូចឃ្លានបបចង់អញ្ចឹងចង់ញោមចង់អញ្ចឹងហើយដល់មកអត់សោះទៅប្រើនៅណាអ្នកចិត្តខាងគេយូរគេមកអឺតម្ដងប្រើគេមិនយើងមិនត្រូវសាច់ឈាមជាមួយគេប្រើគេមិនអត់ទេចឹងបានអាត្មាបញ្ជាក់ប្រាប់ថាកាលណាឈឺដំបងគឺនឹកឃើញកូនញោមហើយអត់មាននឹកឃើញនរណាទាំងអស់នឹកឃើញកូនតោះកូនគេថាជាប់ការងារអាត្មាបញ្ជាក់ប្រាប់ការងារឲ្យតែមានចំណេះឲ្យតែមានជំនាញបើមកមើលម៉ែមកផ្លែតបាត់2-3ថ្ងៃទៅដល់គេដេញចោលឲ្យតែចេះទៅរកកន្លែងណាក៏បានទៀតដែរមែនទេញោមទៅរកកន្លែងណាទៀតបើថារោងចក្រនឹងគេមកឲ្យធ្វើរោងចក្រមួយទៀតហើយបើថាក្រុមហ៊ុននឹងគេដេញចេញទៅក្រុមហ៊ុនមួយទៀតចុះម៉ែស្លាប់ហើយទៅរយណាទៀតញោមដាក់លក់នៅអង្គតសោមហីមានដាក់លក់ទេណែបើម៉ែស្លាប់រកអត់បានទេការងារអត់គេដេញចោលឫសាមកមើលម៉ែគេដេញចោលរកបានទៀតឃើញទេញាតិញោមអើយយើងសម្លឹងមើលចាស់កាលគាត់ចិញ្ចឹមយើងថ្ងៃខ្លះត្រូវទៅស្ទូងគេទៅសងដៃប្រវាស់គេកូនឈឺទៅដែរញោម
ទៅបានទេអ្នកអើយសូម20តោះចាំថ្ងៃក្រោយទៀតតោះកូនខ្ញុំឈឺធ្ងន់ណាស់សុខចិត្តជាប់ដៃគេអញ្ចឹងទៅខ្ញុំដោយសារមើលកូនចាំបើគេប្រាប់បុណ្យគេប្រាប់ទានឯងចាំកូនខ្ញុំឈឺទៅបុណ្យដែរអត់ទៀតខ្ញុំមែនដោយសារតែកូនចាំបើរឿងម៉ែឈឺមួយកូនជាប់ធ្វើការប៉ុណ្ណឹងកូនមកអង្ការវាអត់សារគ្នារួចតលតែកន្លែងតបតបនេះតលនឹកឃើញត្រង់ហ្នឹងអោស្នងស្នងហ្នឹងមានច្រើនបែបប៉ុន្តែទេច្រើនពេកអ្នកនោះសម្រានលក់អស់ហើយមិនដឹងទៅវិញតទៅដល់ចាំដាស់ឲ្យគាត់ស្ដាប់ធម៌ហ្មងស្នងហ្នឹងស្នងតអ្វីដែលគាត់មានបើម៉ែអ្នកសិលម៉ែអ្នកទៀនម៉ែអ្នកពុទ្ធសាសនាកុំទៅចូលយេស៊ូបើថាគាត់ពុទ្ធសាសនាឲ្យចំសាសនាទៅនេះស្នងហ៎តើបុណ្យកុសលដែលគាត់ធ្វើគឺជាមរតកដែលទុកឲ្យកូនដើរតាមលំអានកូនតាមលំអានម៉ែតាមលំអានឪទំពាំងស្នងឫស្សីមិនមែនទំពាំងស្នងដើមជាកែដើមស្លាវដើមស្លុតទេគឺស្នងឫស្សីអត់ពីឫស្សីត្រូវទំពាំងអ្នកស្នងនេះនៅត្រង់ហ្នឹងតែញោមមរតកដែលគាត់ធ្លាប់ធ្វើយើងដើរតាមគាត់ចោះគាត់ស្លាប់ហើយយើងដើរតាមយ៉ាងម៉េចយើងនឹកឃើញអនុសាវរីយ៍គាត់គាត់ធ្លាប់ធ្វើអីជាមួយយើងយើងដើរតាមគាត់នេះម៉ែខ្ញុំគាត់ធ្វើអញ្ចឹងឥឡូវខ្ញុំធ្វើតាមគាត់នេះស្នងមួយឃើញទេញោមចាញោមធ្លាប់មើលរឿងមើលស្អីស្អីអីគេស្នងមរតកអីអត់ដែលឃើញទេគេស្នងអញ្ចឹងគេដើរតួអញ្ចឹងគាត់តកែដើរតួតកែដូចគាត់តកែឲ្យគេនៅអញ្ចឹងតែញ៉ែញ៉ោមចាំបើគាត់អ្នកសុំសើអ្នកធ្វើទៀតដើរតួអញ្ចឹងមែនឲ្យអ្នកអាចារ្យលេងកូនមកអាចារ្យឲ្យណាគឺអាចារ្យទាំងអស់នោះអ្នកធរអ្នកអាកូនចៅអ្នកធរអ្នកអាអញ្ចឹងតកូលខ្ពងខ្ពស់កូនចៅត្រូវត្រតកូលខ្ពងខ្ពស់កុំឲ្យជាន់ពលិចតកូលនោះបាត់យល់ទេញ៉ែញ៉ោមយល់ហើយសងពាក្យថាសងមិនមែនដកទេកណិតគេបញ្យលមានដកមានសងតែពាក្យហ្នឹងវានៅជាប់គ្នាពាក្យសងហើយពាក្យដកដកផ្សេងហ្នឹងញោមសងផ្សេងតែបើយើងប្រើកណិតដូចគ្នាដកហើយសងលេខហ្នឹងដូចគ្នាតែពាក្យអត្តន័យពាក្យសងសងផ្សេងដកផ្សេងជាពាក្យអាវត្រូវតែសងអាវគាត់ជាពាក្យលុយសងលុយគាត់ជាពាក្យកម្លាំងកាយកម្លាំងចិត្តគាត់សងគាត់ហើយដល់ពាក្យដកដកពីគាត់យកដកថ្ងៃត្រង់ដកសំឡងម្ចាស់ទៀតថ្ងៃនេះដកប្រហុកម្ដងស្អែកនិយាយវិញខានស្អែកបិលនឹងផ្ទះចិត្តខាបកែដកអត់សូវសងចាដកចឹងខ្ញុំនឹងគេហៅដកតែបើសងជាពាក្យអីយើងត្រូវសងវិញអានឹងគេហៅថាសងលើដែរញាតិញោមតែដល់លគុណគុណនេះគឺធ្វើឲ្យទ្វេដង4គុណ4ប្រមាណ4 4ដងអញដឹងទេលើញោមឯងនេះថ្មមិនដឹងទេមកបរៀនទេសនេះមិនមកបរៀនកណិតទេតើតើតែ4បូក4បានឡើង8ចាំដល់4គុណនឹង4គុណនឹងគឺធ្វើឲ្យទ្វេដងច្រើន
ហើយលោកគ្រូអ្នកគ្រូគាត់បរិញ្ញាមេត្តាបៃតាមានគុណមហាធ្ងន់ធ្ងន់ជាងប្រតិពីគ្មានអ្វីនឹងសងគុណលោកទាំងពីរមាសប៉ិនកេរីថ្លៃស្មើផងឃើញទេញោមបរិញ្ញាចេះតាំងនៅថ្នាក់មតីឯនោះទៅថ្នាក់ទី1ឯនោះខ្មែរចេះតាំងនៅថ្នាក់ទី1ឯនោះណាពាក្យហ្នឹងតលពេលចេះធរយកមកវិភាគមេត្តាបៃតាមានគុណមហាធ្ងន់ធ្ងន់ជាងប្រតិពីប្រតិពីនៅតូចអាចដឹងពាក្យស្អីទេប្រតិពីតលពេលខ្ញុំមកចេះបល័យមកបានដឹងអូប្រតិពីភាសាសំស្ក្រឹតតភាសាបល័យហៅតាភូមិឬបថវីតភាសាខ្មែរប្រែមកតផែនដីចឹងបានឲ្យធ្ងន់ធ្ងន់ជាងផែនដីហើយផែនដីខ្ញុំដឹងគីឡូដែរដឹងមិនគីឡូដែរផែនដីអត់ដឹងផងឲ្យគាត់ថាហើយចាស់ចាស់គាត់និពន្ធទុកថាធួនជាងផែនដីបានន័យថាមិនអាចកណនីបានមិនចឹងហ្នឹងញោមឯងគ្មានអ្វីនឹងសងគុណលោកទាំងពីរមាសប៉ិនកេរីថ្លៃអត់ស្មើដំបងអាត្មាស្មើទឹកនំបច្ចុប់កេរីពីចំមិនគុណម៉ែថ្លៃអត់ស្មើទឹកនំបច្ចុប់ចេះឆ្ងល់តវិធីឲ្យច្បាស់កេរីភ្នំសោះកេរីបានទឹកនំបច្ចុប់ដល់កេរីប្រែមកទៅភ្នំចាំមាសប៉ិនភ្នំញោមមាសក៏ប៉ិនភ្នំក៏តម្លៃស្មើមិនស្មើមេត្តាបិតាយើងផងណែគុណណែគុណវានៅត្រង់ហ្នឹងច្រើនណែញោមហ៎អញ្ចឹងរូតសងអមែនតែនម៉ែឪជាព្រះអរហន្តនៅជាមួយកូនកូនធ្វើបុណ្យជាមួយព្រះអរហន្តបានបុណ្យយ៉ាងណាធ្វើបុណ្យជាមួយនឹងមេត្តាបិតាបានបុណ្យដូចធ្វើបុណ្យជាមួយព្រះអរហន្តអញ្ចឹងសូមអនុមោទនាចាក់ធុតិចមែនលឺតិចមកលោកប្រាប់ព្រះអរហន្តហ្នឹងណានោះតិចទៀតហ្នឹងឲ្យដឹងខ្លួនឯងជាព្រះអរហន្តរបស់បុត្រម៉ែនិងឪជាព្រះអរហន្តរបស់បុត្រម៉ែនិងឪជាព្រំរបស់បុត្រម៉ែនិងឪជាទេវតារបស់បុត្រម៉ែនិងឪជាគ្រូពង្រៀនរបស់បុត្រខាងដើមគេបងអស់នេះជាគុណតម្លៃពិសេសបើរៀបរាប់ទៅគ្មានពេលទៅទេមកកន្លែងទៀតទេសូមរាប់តែប៉ុណ្ណឹងចុះអនុមោទនាមកថាតាមលោកមួយធូធ្ងៀមបន្តិចកុំឲ្យជាប់ធ្ងៀមអ្វីអ្វីក្នុងលោកថាលឺតិចមកកុំអៀនលោកអីចំណាស់នេះឲ្យញ៉ែទេអ្វីអ្វីក្នុងលោកកើតព្រោះហេតុឃើញច្បាស់ក្រឡែតគុណម៉ែឪកូនរស់ធំឡើងត្រូវរកផ្លូវសងគុណម៉ែឪទើបត្រូវច្បាប់មិនបានសងគុណអ្វីឲ្យធំដុំកុំតែស្រីមុំប្រែក្រឡាប់រត់ចេញពីផ្ទះមិនបានប្រាប់ប្រញាប់តាមប្រុសព្រោះស្នេហាចំណាយកូនប្រុសក៏កូនដូចគ្នាកុំធ្វើរឹកពីមនុស្សបាទផ្សាប្រកុលខ្លួនប្រានឲ្យស្រីនិងស្រា
រោគផ្ដាច់សង្ខារចោលម៉ែឪម៉ែឪចិញ្ចឹម10 20ឆ្នាំកូនបានសាងកម្មគេអាស្រូវរត់ចេញពីផ្ទះបាត់ភ្លាមទៅតើឲ្យម៉ែឪសង្ឃឹមអ្វីទៀតអនុមោទនាអស់សង្ឃឹមបើគេរត់ចេញពីផ្ទះណាស់ញោមណាបើគេលែងនៅផ្ទះអស់សង្ឃឹមបើគេនៅចិត្តយើងមានសង្ឃឹមអនុមោទនាការសម្ដែងធម៌ចប់ប៉ុណ្ណេះឯងអេវ៉ាំង